ទូទាវសមាជិកនៃប្រសិទ្ធិនៃរដ្ឋសភាទីក្រុងដល់ពួកគូសូមគោរពឯកឧត្តមទូទាវតំណាងក្រសួងស្ថាប័ននៃរដ្ឋអភិបាលសូមគោរពឯកឧត្តមទូទាវតំណាងបណ្ដាក្រុមសាគ្រូអ្នកប្រតិបត្តិសូមគោរពឯកឧត្តមទូទាវរបស់លោកស្រីជាសមាជិកសមាជិកាជាជាអន្តរជាតិទាំងអស់ក្នុងទីមួយទីក្រុងរបស់ពួកគាត់បានសុំសេចក្តីអនុញ្ញាតដើម្បីធ្វើបទខាងអំពីខ្លឹមសារនៃអក្រឹតចំនួន3គឺអក្រឹតស្តីពីមុខងារនិងរចនាសម្ព័ន្ធរបស់រដ្ឋបាលក្រុងអក្រឹតស្តីពីមុខងារនិងរចនាសម្ព័ន្ធរបស់រដ្ឋបាលស្រុកនិងអក្រឹតស្តីពីមុខងារនិងរចនាសម្ព័ន្ធរបស់អនុក្រឹត្យនេះត្រូវបានរៀបចំឡើងជាអនុក្រឹត្យ3ដាច់ដោយឡែកពីគ្នាតែមានលេខរបស់អនុក្រឹត្យលេខ182លេខ183លេខ184ហើយត្រូវបានសម្ដេចនាយករដ្ឋមន្ត្រីចុះអនុលេខាលើអនុក្រឹត្យនាថ្ងៃទី2ខែធ្នូឆ្នាំ2019តែអនុក្រឹត្យនេះមាន3ដាច់ដោយឡែកពីគ្នាចឹងគឺមានអាចជួយឯកឧត្តមទូទាវអង្គរដ្ឋស្រីក្នុងវិធីសកសានេះភាពចាំបាច់ដែលយើងរៀបចំអនុក្រឹត្យជា3តែកន្លែងនេះដោយសារយើងមានមូលហេតុមួយចំនួនទី1ដោយសារតែភាពខុសគ្នារវាងប្រភេទឬចរិតលក្ខណៈនៃរដ្ឋបាលមួយមួយរបស់រដ្ឋបាលក្រុងរបស់រដ្ឋបាលស្រុកនិងរបស់រដ្ឋបាលខណ្ឌដោយមានភាពខុសគ្នាទាក់ទងទៅនឹងចរិតរដ្ឋបាលក្រុងនិងរដ្ឋបាលជាពិសេសរដ្ឋបាលខណ្ឌគឺជារដ្ឋបាលមានសេវាទីប្រជុំជនកកតហើយរដ្ឋបាលក្រុងជាសេវាដែលមានទីប្រជុំជនសំខាន់ហើយនឹងនៅស្រុកគឺជាសេវាជនបទភាពទំនាក់ទំនងគ្នារវាងរដ្ឋបាលក្រុងនិងរដ្ឋបាលសង្កាត់រវាងរដ្ឋបាលស្រុកជាមួយនឹងរដ្ឋបាលឃុំរវាងរដ្ឋបាលខណ្ឌជាមួយនឹងរដ្ឋបាលសង្កាត់នៅក្នុងខណ្ឌគឺមានភាពខុសគ្នានៅក្នុងប្រព័ន្ធអភិបាលកិច្ចនិងខ្សែតំណែងនោការងារនិងប្រកបដូចគ្នានេះជាចំណុចដែលភាពខុសគ្នាហើយនឹងមានភាពខុសគ្នាក្នុងការស្វែងភាពនៃរដ្ឋបាលមួយមួយក៏មានភាពខុសគ្នាដែរច្បាប់គាត់តែលើកជាឧទាហរណ៍ថារដ្ឋបាលក្រុងនិងរដ្ឋបាលខេត្តក៏មានស្វ័យភាពនិងប្រព័ន្ធរដ្ឋបាលខេត្ត2ដាច់ដោយឡែកពីគ្នាហើយរដ្ឋបាលខណ្ឌជាមួយនឹងរដ្ឋបាលរាជធានីភ្នំពេញគឺរដ្ឋបាលខណ្ឌស្ថិតនៅក្រោមការគ្រប់គ្រងនិងការត្រួតពិនិត្យរបស់រដ្ឋបាលរាជធានីភ្នំពេញអញ្ចឹងប្រព័ន្ធស្វ័យភាពរវាងរដ្ឋបាល2ដាច់នេះគឺខុសគ្នាហើយដូច្នេះហើយបាទយើងតម្រូវឲ្យមានការរៀបចំនៅអនុក្រឹត្យ3ដាច់ដោយឡែកពីគ្នាយ៉ាងដូចនេះនេះចំណុចទី1ចំណុចទី2គឺដើម្បីមានភាពងាយស្រួលសម្រាប់ការអនុវត្តផងនិងសម្រាប់ការធ្វើវិសោធនកម្មឬក៏ការកែសម្រួលនៅរដ្ឋបាលសម្រាប់ណាមួយនិយាយទៅខាងមុខនេះជាមូលហេតុដែលយើងរៀបចំមកមានអនុក្រឹត្យ3ផ្សេងគ្នាតទៅនេះខ្ញុំបានសូមគោរពជំរាបជូនអំពីរចនាសម្ព័ន្ធនៃអនុក្រឹត្យដែលយើងបានរៀបចំអនុក្រឹត្យ3ផ្សេងពីនេះដែលមានរចនាសម្ព័ន្ធនៃអនុក្រឹត្យដូចខាងក្រោមអនុក្រឹត្យទាំង3នេះគឺវារួមគឺម
មាន9ចំពោះដូចនេះប៉ុន្តែមានចំនួនវាត្រាខុសគ្នារវាងអនុក្រឹត្យសម្រាប់រដ្ឋបាលក្រុងនិងស្រុកមាន79វាត្រាហើយអនុក្រឹត្យសម្រាប់រដ្ឋបាលខណ្ឌមាន63វាត្រា63វាត្រាហើយក្នុងអនុក្រឹត្យនេះគឺមានបបសម្ព័ន្ធមួយចំនួនតែនៅក្នុងអនុក្រឹត្យស្ដីពីមុខងាររចនាសម្ព័ន្ធរបស់រដ្ឋបាលក្រុងនិងស្រុកគឺមានឧបសម្ព័ន្ធចំនួន5ដែលពាក់ព័ន្ធទៅនឹងបញ្ជីមុខងាររបស់រដ្ឋបាលក្រុងរដ្ឋបាលស្រុកតែកិច្ចទៅនឹងអង្គការលេខជារចនាសម្ព័ន្ធពាក់ព័ន្ធទៅនឹងឧបវិស័យនិងគុណសម្បត្តិសម្រាប់មុខតំណែងគ្រប់គ្រងនីមួយនីមួយពិសេសគឺមុខតំណែងគ្រប់គ្រងតាមការិយាល័យនិងអង្គភាពទីមួយនេះមួយនៃរដ្ឋបាលក្រុងស្រុកហើយនៅក្នុងបទសម្ព័ន្ធទី2ទៀតគឺទាក់ទងទៅនឹងបញ្ជីមុខងារក្នុងវិស័យសុខាភិបាលសំដៅក្នុងវិស័យអប់រំដែលត្រូវបុគ្គលនិងធ្វើប្រតិកម្មទៅឲ្យរដ្ឋបាលក្រុងស្រុកទាំង14នៃខេត្តបាត់ដំបងហើយនៅរចនាសម្ព័ន្ធនៃអង្គការលេខតម្លៃសម្រាប់ក្រុងស្រុកទាំង14នៃខេត្តបាត់ដំបងការពិតមិននេះសម្ដេចក្រៅលើបានគូបញ្ជាក់ជូនអង្គវិធីជំនួយរួចហើយថារដ្ឋបាលក្រុងស្រុកទាំង14នៃខេត្តបាត់ដំបងគឺទទួលបានលើការទេមុខងារមួយដាច់ដោយឡែកពីក្រុងស្រុកនៃខេត្តដទៃទៀតដោយសារខេត្តបាត់ដំបងត្រង់ស្រុកទាំង14នៃខេត្តបាត់ដំបងទទួលបានការបំពេញមុខងារតាមបែបវិមជ្ឈការលើមុខងារវិស័យអប់រំតែកត្តានៃការគ្រប់គ្រងគ្រឹះស្ថានធម្មសិក្សាការគ្រប់គ្រងគ្រឹះស្ថានមតិសិក្សាឬការអប់រំកម្មតោហើយនឹងការអប់រំក្រៅប្រព័ន្ធត្រូវបានបុគ្គលតាមបែបវិមជ្ឈការអរតបាក្រុងស្រុកទាំង14នៃខេត្តបាត់ដំបងប៉ុន្តែសម្រាប់ក្រុងស្រុកខណ្ឌនៃខេត្តផ្សេងទៀតមុខងារទាំងនេះគឺបានទេទៅក្នុងកម្រិតនៃការធ្វើប្រតិភូការបាទធ្វើប្រតិកម្មហើយដូចនេះហើយបាននៅក្នុងអនុក្រឹត្យក្រុងស្រុកគឺមានបញ្ជីឧបសម្ព័ន្ធ2ដែលលើពីក្រុងស្រុកនៅខណ្ឌនៃខេត្តបតីទៀននៃរាជធានីខេត្តបតីទៀននេះជារចនាសម្ព័ន្ធរួមនៃអនុក្រឹត្យនៅក្នុងចំពោះទាំង9នៃអនុក្រឹត្យទាំង3នេះគឺរួមមានចំពោះសំខាន់សំខាន់ទី1គឺតាក់ទិនទៅនឹងបទបញ្ញត្តិទៅទី2អំពីមុខងាររបស់រដ្ឋបាលក្រុងស្រុកនិងខណ្ឌទី3អំពីការបង្កើតទូរនីតិភារកិច្ចនិងទីវិបការងាររបស់កម្មការឡៃនិងអង្គភាពទី1ទី1នៃរដ្ឋបាលក្រុងស្រុកខណ្ឌទី4អំពីការយ៉ាងไรប្រជាពលរដ្ឋទី5អំពីគណៈនោការងាររវាងរដ្ឋបាលក្រុងស្រុកខណ្ឌជាមួយនឹងស្ថាប័ននានាទី6អំពីការធ្វើកិច្ចនៃភាពរបស់រដ្ឋបាលក្រុងស្រុកខណ្ឌទី7គឺជាបញ្ញត្តិដែលសម្រាប់រដ្ឋបាលក្រុងស្រុកទាំង14នៃខេត្តបាត់ដំបងហើយនៅមុខងារនៃការទទួលខុសត្រូវរបស់រដ្ឋបាលរាជធានីនិងក្រសួងស្ថាប័នសម្រាប់អន្តរក្រស្ដីពីមុខងារនិងរចនាសម្ព័ន្ធរបស់រដ្ឋបាលខណ្ឌចំពោះទី8និយាយអំពីអន្តរបញ្ញត្តិហើយនៅចំពោះទី9គឺជាអវសានបញ្ញត្តិតែតទៅនេះខ្ញុំបានសូមសេចក្តីអនុញ្ញាតដើម្បីបង្ហាញជូនអំពីក្រុមសារនៃអនុក្រឹត្យតាមចំពោះនីមួយនីមួយបាទអំពីចំពោះទី1តាក់ទិនទៅនឹងបទបញ្ញត្តិទូទៅចំពោះនេះគឺ
រួមមាន3មាត្រាដែលចែកអំពីគោលបំណងគោលដៅនិងវិសាលភាពអនុក្រឹត្យនេះគឺមានគោលបំណងដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៅក្នុងការគ្រប់គ្រងរដ្ឋបាលការផ្តល់សេវាសាធារណៈនិងការអភិវឌ្ឍមូលដ្ឋាននៅក្នុងក្រុងសុខាអនុក្រឹត្យនេះមានគោលដៅកំណត់អំពីមុខងាររចនាសម្ព័ន្ធទួលនីតិភារកិច្ចនិងគណៈដំណការងារព្រមទាំងគណនីភាពរបស់ប្រតិបត្តិក្រុមសុខាហើយអនុក្រឹត្យនេះក៏មានវិសាលភាពសម្រាប់អភិវឌ្ឍនៅគ្រប់រដ្ឋបាលក្រុងស្រុកខណ្ឌទូទាំងប្រទេសជាតិកម្ពុជាចំពោះទី2អំពីមុខងាររបស់រដ្ឋបាលក្រុងស្រុកខណ្ឌសម្រាប់អនុក្រឹត្យក្រុងស្រុកខណ្ឌគឺមាន5មាត្រាប៉ុន្តែសម្រាប់អនុក្រឹត្យខណ្ឌគឺមាន3មាត្រាក្នុងចំពោះនេះដូចគ្នាដែលចែកអំពីចរិតលក្ខណៈនិងប្រភេទមុខងាររបស់រដ្ឋបាលក្រុងស្រុកខណ្ឌនីមួយៗតែមុខងារកំណត់នៅក្នុងចំពោះនេះគឺរដ្ឋបាលក្រុងស្រុកខណ្ឌក៏បំពេញមុខងារទី1គឺមុខងារដែលកំណត់នៅក្នុងច្បាប់រៀបចំអង្គការដែលខ្ញុំបានសំប្រាប់ពីកាត់យ៉ាងដូចនេះប៉ុន្តែនៃជាខ្លឹមសារលម្អិតគឺច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌច្បាប់អង្គការដែលខ្ញុំបានសេនានីនេះគឺសំដៅដល់ច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌមុខងារមួយទៀតគឺមុខងារដែលត្រូវបានផ្ទេរតាមអត្តសញ្ញាណនៃអង្គការនេះបាទជាបញ្ជីឧបសម្ព័ន្ធនៃអង្គការនេះនៅមុខងារមួយទៀតគឺមុខងារជាភ្នាក់ងារផ្សេងទៀតដែលរដ្ឋបាលខណ្ឌគាត់ទទួលអនុវត្តក្នុងរូបភាពជាកិច្ចប្រំពៃឬក៏រូបភាពនៃការសហការគ្នាជាមួយនឹងស្ថាប័នដទៃទៀតដូចជាក្រសួងស្ថាប័នរដ្ឋជាតិមន្ទីរអង្គភាពឬរដ្ឋបាលប្រភេទផ្សេងទៀតមុខងារដែលត្រូវទេតាមស្មារតីអង្គការនេះនឹងមានកំណត់ទៅតាមឧបសម្ព័ន្ធទី1នៃអង្គការនេះដែលបន្តិចទៀតខ្ញុំបាននឹងចូលទៅអំពីមុខងារនេះនៅក្នុងមុខងារដែលរដ្ឋបាលដាក់ក្រោមជាតិត្រូវយកអនុវត្តនេះគឺមានប្រភេទមុខងារជាកតបកិច្ចដែលរដ្ឋបាលដាក់ក្រោមជាតិត្រូវតែអនុវត្តនៅមុខងារទាំងនេះដោយខាងក្រុមបាលហើយនៅប្រភេទមុខងារមួយចំនួនទៀតជាប្រភេទមុខងារជាជំរឿនដែលរដ្ឋបាលថ្នាក់ក្រមជាតិទី1ជាពិសេសរដ្ឋបាលក្រុងស្រុកខណ្ឌអាចជ្រើសរើសយកមុខងារនេះមកអនុវត្តក៏បានអាចមិនជ្រើសរើសយកមកអនុវត្តក៏បានអាស្រ័យទៅលើតម្រូវការអតិភិបនៅតាមមូលដ្ឋានជាក់ស្ដែងទី1ក្រៅពីនេះក៏បានចែកអំពីគោលការណ៍នីតិវិធីនិងរបៀបនៃការអនុវត្តមុខងារនីមួយៗតែត្រូវធ្វើឡើងឲ្យស្របតាមគោលនយោបាយទៅតាមស្តង់ដារទៅតាមផែនការយុទ្ធសាស្ត្រឬក៏ទៅតាមការកំណត់របស់ថ្នាក់ជាតិក្រៅពីចំណុចនេះក៏ក្នុងថ្ងៃនេះក៏ចែកអំពីក្រសួងស្ថាប័ននៅថ្នាក់ជាតិឬអាជ្ញាធរនានាត្រូវពិនិត្យមើលនៅមុខងាររបស់ខ្លួនឡើងវិញបន្ថែមទៀតដើម្បីបន្តទេមុខងារដែលមានលក្ខណៈសមស្របហើយដែលជាតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋមូលដ្ឋានដើម្បីបន្តទេទៅរដ្ឋបាលខណ្ឌក្រោមជាតិជាពិសេសរដ្ឋបាលក្រុងស្រុកខេត្តនេះ
តែខ្ញុំបាទសូមអនុញ្ញាតចូលទៅបញ្ជីអបសម្ព័ន្ធនៅក្នុងនេះតែទៅទេតើអរដល់ថាក្រមជាតិតាមស្មារតីនៃអនុក្រឹត្យតែ3នេះនៅក្នុងបញ្ជីមុខងារនេះគឺតែក្នុងមាន18វិស័យបញ្ជីដែលខ្ញុំបាទបានបញ្ចាំងនៅលើ screen នេះគឺជាបញ្ជីមុខងារសង្ខេបដែលយើងជ្រើសយកតែមុខងារនិងអនុមុខងារនៃវិស័យនីមួយៗហើយបញ្ជីមុខងារដែលជាឧបសម្ព័ន្ធនៃលោកក្រឹតគឺវាច្រើនក្រាស់ហើយលម្អិតដែលរាប់ទៅដល់សកម្មភាពនីមួយៗនៃអនុមុខងារផងដូច្នេះខ្ញុំបាទសូមលើកឡើងតែបញ្ជីមុខងារដែលតាក់ទិនទៅនឹងមុខងារនិងមុខងាររកចំណុចក្នុងបញ្ជីមុខងារដែលជាឧបសម្ព័ន្ធនៃលោកក្រឹតទាំង3នេះគឺមានទាំងអស់18វិស័យមួយកិច្ចការមួយកិច្ចការគឺកិច្ចការដែលពាក់ព័ន្ធទៅនឹងសេវារដ្ឋបាលដែលរដ្ឋបាលក្រុងស្រុកកំពុងផ្តល់ជាសេវាផ្ទាល់ខ្លួននៅតាមក្រុងស្រុក18វិស័យនេះគឺរួមទាំងអស់មាន55មុខងារដែលជាយើងហៅថាចង្កោមមុខងារធំធំដែលទៅទីរដ្ឋបាលក្រុងស្រុកខណ្ឌក្នុង55មុខងារនេះគឺយើងមាន162អនុមុខងារមានន័យថាមុខងារ1អាចមានអនុមុខងារ2ឬក៏មានអនុមុខងារ3ឬ4 3ឬ4ហើយនៅក្នុងមុខងារដែល55ដែលត្រូវទេដល់រដ្ឋបាលក្រុងស្រុកខណ្ឌហ្នឹងវាមានមុខងារដែលត្រូវគុណនិងមុខងារដែលត្រូវធ្វើប្រតិភូកម្មច្បាប់ចង់រုပ်ជំនាញជួនថាមុខងារបុគ្គលគឺជាការទេតាមបែបវិជ្ជមច្ចការមានន័យថាឲ្យការទទួលខុសត្រូវឲ្យភាពជាម្ចាស់ទៅរដ្ឋបាលក្រុងស្រុកខណ្ឌឯមុខងារប្រតិភូកម្មគឺធ្វើតាមបែបវិជ្ជសហមច្ចការគឺឲ្យអនុវត្តក្នុងនាមជាភ្នាក់ងារតែរដ្ឋបាលផ្នែកជាតិនៅតែរក្សាភាពជាម្ចាស់លើមុខងារនោះចឹងនៅក្នុង55មុខងារនេះមានមុខងារដែលបុគ្គលតាមបែបវិជ្ជមច្ចការនឹង49មុខងារហើយមុខងារដែលត្រូវធ្វើប្រតិកម្មគឺមាន6មុខងារមុខងារដែលយើងប្រមូលផ្ដុំនៅក្នុងតារាឧបសម្ព័ន្ធនៃអនុក្រឹត្យនេះភាគច្រើនជាមុខងារដែលកំពុងប្រតិបត្តិការដោយការិយាល័យជំនាញទីមួយទីមួយរបស់ក្រសួងស្ថាប័នជំនាញដែលកំពុងអនុវត្តនៅផ្នែកក្រុងស្រុកមុខងារមួយចំនួនទៀតជាមុខងារដែលក្រសួងស្ថាប័នថ្នាក់ជាតិបានទេតាមបែបបុគ្គលឬក៏តាមបែបប្រតិភូកម្មតរដ្ឋាភិបាលក្នុងក្រុងស្រុកខណ្ឌអភិវឌ្ឍន៍នេះពេលកន្លងមកហើយមុខងារមួយចំនួនទៀតគឺជាមុខងារតរបស់រដ្ឋាភិបាលក្រុងស្រុកឯបានអនុញ្ញាតឲ្យបំពេញមុខងារទាំងនោះតាមស្វាគ័យនៃច្បាប់ពីចំណងការឬក៏ពីខិតបទដ្ឋានប្រតិយុទ្ធដែលបានកំណត់នេះពេលកន្លងមកចឹងគឺបានក៏គ្រប់រៀបជូនចឹងថាមុខងារទាំងអស់នោះមាន55ហើយមាន162អនុមុខងារដែលតាមវិស័យនីមួយមួយតែខ្ញុំបាទសូមអនុញ្ញាតមិនបង្ហាញកំណត់ទៅតាមបញ្ជីមុខងារនេះទេដែលសារតែក្របខណ្ឌពេលវេលានៃការទូបង្ហាញហើយក៏ទុកជូនឯកឧត្តមលោកជំទាវដែលមានឯកសារនៅក្នុងបាយហើយអាចនឹងអានឬក៏ពិនិត្យមើលទៅលើមុខងារនេះបើសិនបើមានចំណោទឬបញ្ហាមិនច្បាស់លាស់ត្រង់ចំណុចណាអាចនឹងលើជាសំណួរសម្រាប់ពាក្យនេះដែលយើងមានទៅពេលវេលាសម្រាប់កម្មវិធីសំណួរចម្លើយនេះពេលរសៀលបាទពេលរសៀលអញ្ចឹងនេះគឺជាតារាងសង្ខេប
នៃចំនួនមុខងារដែលខ្វះបានលើកឡើង18វិស័យសរុប55 162មុខងារហើយមានប្រមាណជា7 300សកម្មភាព300សកម្មភាពខ្ញុំបានសូមនេះត្រឡប់មកស្លាយបន្តគឺពាក់ព័ន្ធទៅនឹងចំពុះទី3ចំពុះទី3គឺនិយាយអំពីការបង្កើតការិយាល័យអង្គភាពនៅក្នុងក្រមស្រុកខណ្ឌនៅទួលនីតិភារកិច្ចរបៀបបង្កើតការងាររបស់ការិយាល័យនៅអង្គភាពនីមួយនៅក្នុងអង្គក្រមនេះគឺមានចែកចេញជាបំណងផ្នែកក្នុងចំពុះនេះចែកចេញជា3ផ្នែកដែលអង្គក្រមស្រុកមាន26មាត្រាប៉ុន្តែស្រុកខណ្ឌមានតែ24មាត្រាទេបាទ24មាត្រាដែលចែកពីការបង្កើតចំពោះទី1គឺនិយាយពីការបង្កើតការិយាល័យនិងអង្គភាពនានាចំណុះឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌនៅក្នុងអនុក្រឹត្យនេះតម្រូវឲ្យរដ្ឋបាលក្រុងរដ្ឋបាលស្រុករដ្ឋបាលខណ្ឌត្រូវបង្កើតនៅការិយាល័យអង្គភាពដូចខាងក្រោមសម្រាប់រដ្ឋបាលក្រុងត្រូវមានការិយាល័យអង្គភាពចំនួន13រដ្ឋបាលស្រុកមានចំនួន13តែនៅរដ្ឋបាលខណ្ឌមានការិយាល័យអង្គភាពចំនួន11តែខ្ញុំសូមអនុញ្ញាតចូលទៅអង្គការលេខដែលជាឧបសម្ព័ន្ធនៃរដ្ឋនេះជាអង្គការលេខសម្រាប់រដ្ឋបាលក្រុងដែលយើងរៀបចំទៅបាត់នៅបង្ហាញគឺទាក់ទិនទៅនឹងការិយាល័យអង្គភាពខាងក្រៅនេះដែលមានចំនួន13ក្នុងចំនួន13គឺយើងមានបណ្ដាការិយាល័យអង្គភាពដែលពាក់ព័ន្ធទៅនឹងការគ្រប់គ្រងផ្នែកប្រតិបត្តិគឺយើងមាន7ការិយាល័យរួមមានការិយាល័យជួលផលិតផ្ទៃក្នុងការិយាល័យរដ្ឋបាលការិយាល័យវត្ថុអង្គភាពឡាតកម្មការិយាល័យគ្រប់គ្រងជាតិមនុស្សការិយាល័យផែនការគ្រប់គ្រងសង្កាត់ការិយាល័យលេខាធិការក្រុមប្រឹក្សាការិយាល័យអង្គភាពយុវជននិងកីឡានៅបណ្ដាការិយាល័យ6ទៀតជាការិយាល័យផ្ដល់សេវាតរទៅឲ្យជាបរិយរួមមានការិយាល័យរៀបចំតែក្តីនគរគីកម្មសំណងការិយាល័យនីតិកម្មនិងសម្រាប់ក្រុមវិវាទមូលដ្ឋានការិយាល័យសាធារណការដឹកជញ្ជូនតាមរាមៃបរិខានិងសម្រាប់ក្រុមសាធារណៈការិយាល័យសេដ្ឋកិច្ចនិងអភិវឌ្ឍន៍សហគមន៍ការិយាល័យគុំកិច្ចនិងសុខភាពវិជ្ជាជីវៈនិងការិយាល័យច្រកចេញចូលទៅមួយការិយាល័យទាំង13នេះគឺបានមកពីការធ្វើសមាហរកម្មពីការិយាល័យជំនាញនានានៃក្រសួងស្ថាប័នដែលមាននៅក្នុងក្រមស្រុកខណ្ឌជាមួយនឹងការិយាល័យអង្គភាពរបស់រដ្ឋបាលក្រមស្រុកខណ្ឌនាពេលបច្ចុប្បន្នជាការចំបាច់ចូលគ្នារវាងការិយាល័យទាំងពីរនេះការិយាល័យរបស់ក្រសួងស្ថាប័ននៅក្នុងក្រមស្រុកខណ្ឌជាមួយនឹងការិយាល័យដែលមានស្រាប់នៅរដ្ឋបាលក្រមស្រុកខណ្ឌបានបង្កើតជាការិយាល័យចំនួន13នេះតាមស្មារតីនៃក្រមនេះនេះសម្រាប់ផ្នែកក្រមឯផ្នែកស្រុកគឺមាន13ដូចគ្នាខ្ញុំបានបង្ហាញឡើងមួយនេះមានឈ្មោះការិយាល័យបណ្ដំប្រសពគ្នាប៉ុន្តែខុសគ្នាត្រង់ក្រមសម្បកទៅត្រង់មួយនេះត្រង់ក្រមគឺយើងមានការិយាល័យសាធារណការដឹកជញ្ជូនអាណត្តិបរិខាននិងសណ្ឋាគារតែជាការិយាល័យមួយគឺថា
ទទួលខុសត្រូវលើការដល់សេវាទីប្រជុំជនទីប្រជុំជនបាទហើយនៅក្នុងសោះយើងអត់មានការយល់ឯកសារពីអំណាចការដឹកជូនអនាម័យបរិស្ថាននិងសម្រាប់ក្រុមសាធារណៈដូចក្រុមទេគឺយើងបានបង្កើតការយល់ឯកមួយដែលគឺការយល់ឯកកសិកម្មគុណធានធម្មជាតិនិងបរិស្ថានដោយសារតែរដ្ឋបាលស្រុកជារដ្ឋបាលដែលតោតទៅលើការងារកសិកម្មនិងគុណធានធម្មជាតិដូច្នេះហើយបានជារដ្ឋបាលស្រុកត្រូវបង្កើតមានការយល់ឯកនេះខុសពីផ្នែកក្រុមដែលតោតទៅលើការផ្តល់សេវាទីប្រជុំជនបាទសេវាទីប្រជុំជនឯកតាខាងនៅក្នុងខ្លួនយើងមានតែ11ការិយាល័យទេបាទ11ការិយាល័យហើយមានឈ្មោះការិយាល័យហ្នឹងគឺបដងម្សងគ្នាជាមួយនឹងការិយាល័យនៅក្នុងក្រុងនៅក្នុងស្រុកដែរប៉ុន្តែចំណុចខុសគ្នាត្រង់ថានៅក្នុងខ្លួននេះអត់មានការិយាល័យត្រួតពិនិត្យផ្ទៃក្នុងទេតែក្រុងស្រុកមានការិយាល័យត្រួតពិនិត្យផ្ទៃក្នុងតែក្នុងខ្លួនអត់មានការិយាល័យត្រួតពិនិត្យផ្ទៃក្នុងទេដល់ទុកតួនាទីលើការត្រួតពិនិត្យទីក្នុងជួនរដ្ឋបាលរាជធានីភ្នំពេញដោយសារតែរដ្ឋបាលខណ្ឌជារដ្ឋបាលមួយដែលនៅចំណុចដែលស្ថិតនៅក្រោមការគ្រប់គ្រងនិងការត្រួតពិនិត្យរបស់រដ្ឋបាលរាជធានីផែនការរបស់រដ្ឋបាលខណ្ឌថវិការបស់រដ្ឋបាលខណ្ឌបុគ្គលិករបស់រដ្ឋបាលខណ្ឌគឺជាផ្នែកមួយនៃផែនការថវិការនិងបុគ្គលិករបស់រាជធានីភ្នំពេញដែលខុសអំពីប្រព័ន្ធគ្រប់គ្រងនៅថ្នាក់ក្រុមស្រុកទី2គឺនៅថ្នាក់រាជធានីនេះយើងប្រមូលផ្ដុំការិយាល័យដែលបង្កើតទៅក្រុមស្រុកហ្នឹង3ការិយាល័យគឺការិយាល័យរដ្ឋបាលការិយាល័យវត្ថុការិយាល័យអភិវឌ្ឍន៍ជនជាតិមនុស្សគ្រប់គ្រងជនជាតិមនុស្សនិងការិយាល័យផែនការគ្រប់គ្រងសង្កាត់ប៉ុន្តែនៅថ្នាក់ខណ្ឌយើងប្រមូលផ្ដុំ3ការិយាល័យនេះមករៀបចំជា2ការិយាល័យគឺការិយាល័យរដ្ឋបាលនិងបុគ្គលិកការិយាល័យផែនការនិងការិយាល័យវត្ថុដោយសារកិច្ចការដែលពាក់ព័ន្ធទៅនឹងផែនការទាក់ទិនទៅនឹងការគ្រប់គ្រងបុគ្គលិកទាក់ទិនទៅនឹងកិច្ចការផ្នែកហិរញ្ញវត្ថុគឺជាផ្នែកមួយនៃការទទួលខុសត្រូវរួមរបស់រដ្ឋបាលនៃភ្នំពេញភ្នំពេញខេត្តដូច្នេះហើយបានជារចនាសម្ព័ន្ធនៅខណ្ឌត្រូវបានបង្រួមមកតូចជារចនាសម្ព័ន្ធនៅក្នុងក្រុងស្រុកប៉ុន្តែពាក់ព័ន្ធទៅនឹងបណ្ដាការិយាល័យផ្ដល់សេវាសាធារណៈជូនប្រជាជនគឺចំនួនការិយាល័យនេះមិនថយទេគឺមានចំនួនការិយាល័យដូចនៅរដ្ឋបាលខណ្ឌត្រង់ស្រុកដូចគ្នាដែរបាទខ្ញុំបាទសូមងាកមកស្លាយខាងដើមវិញក្រៅពីនេះនៅក្នុងចំពោះនេះក៏បានកំណត់អំពីចំនួនមុខតំណែងលក្ខខណ្ឌការងារហើយនឹងចំនួនបុគ្គលិកតាមត្រង់ស្រុកនីមួយៗតែការិយាល័យនិងអង្គភាពនីមួយៗដែលត្រូវសម្អាតបាននេះត្រូវមានប្រធានមនុស្សនិងអនុប្រធានយ៉ាងច្រើន2រូបយ៉ាងច្រើន2រូបហើយលក្ខខណ្ឌនៃការបែងតាំងសម្រាប់មុខតំណែងជាប្រធាននិងអនុប្រធានគឺមានកំណត់នៅក្នុងអបសុគន្ធនៃអនុក្រឹត្យនេះដែលខ្ញុំសូមបង្ហាញជូនបន្តិចអំពីអបសុគន្ធនៃអនុក្រឹត្យនេះគឺមានកំណត់អំពីអបនិស្ស័យបានថាក្របខណ្ឌតំណងរក្សាដែលអាចស្នើបែងតាំងជាប្រធានឬក៏ជាអនុប្រធានការិយាល័យឬអង្គភាពតាមគបសុគន្ធនៃអនុក្រឹត្យនេះគឺ
អនុក្រឹត្យថ្មីនេះគឺមានការលើកទឹកចិត្តដល់មុខតម្លៃនៅក្នុងក្រមស្រុកដោយបង្កើនមុខតម្លៃនេះមួយកម្រិតឲ្យឡើងខ្ពស់ជាងមុខតម្លៃនៅពេលបច្ចុប្បន្នកន្លងទៅវាពេលបច្ចុប្បន្ននេះគឺផ្នែកប្រធានការិយាល័យគឺគាត់មានក្របខ័ណ្ឌកំណត់ប្រាក់ស័ក្តិត្រឹមកំណត់ប្រាក់ស័ក្តិទី3នៃក្របខ័ណ្ឌខទេប៉ុន្តែតាមស្មារតីនៃអនុក្រឹត្យថ្មីគឺប្រធានការិយាល័យឬប្រធានអង្គភាពគាត់នឹងមានកំណត់ប្រាក់ស័ក្តិទី2ដែលឡើងមួយកំណត់ប្រាក់ស័ក្តិផ្នែកទី2នៃក្របខ័ណ្ឌខដូចនេះតាមក្របខ័ណ្ឌខដូចនេះចំពោះការបកកើតក្នុងរដ្ឋសាស្ត្រក្នុងក្របខ័ណ្ឌកពុឡាមួយផ្នែកនេះប្រធានការិយាល័យនៃអង្គភាពគាត់នឹងទទួលបាននៅអភិយោទី1គឺមានវត្តរបស់គាត់ដោយសារតែការឡើងក្នុងរដ្ឋសាស្ត្រអង្គនេះស្ទុះមានវត្តនៃការមានការកើតឡើងចិត្តកម្រិតនៃមានវត្តរបស់ខាងក៏មានការកើតឡើងហើយនៅប្រាក់បំណាច់មុខងាររបស់គាត់ក៏មានការកើតឡើងក៏ផ្អែកទៅលើអនុក្រឹត្យដែលបានកំណត់អំពីប្រាក់បំណាច់មុខងារនៃបច្ចុប្បន្នអញ្ចឹងយើងមានការលើកទឹកចិត្តសម្រាប់ផ្នែកដឹកនាំជាមុខតំណែងគ្រប់គ្រងនៅផ្នែកក្រុមផ្នែកស្រុកផ្នែកខណ្ឌសំងៀតនៅស្លាយបណ្ដាលក្រៅពីនេះគឺនៅក្នុងផ្នែកនេះក៏ចែកអំពីការស្នើកើតការិយាល័យថ្មីការលុបចោលនៅការិយាល័យដែលតម្រូវឲ្យកើតឡើងនៅអនុក្រឹត្យនេះឬក៏ការកែសម្រួលការិយាល័យនីមួយនីមួយរបស់រដ្ឋបាលក្រុងស្រុកខណ្ឌនៅពេលអនុវត្តជាក់ស្ដែងបរដ្ឋបាលក្រុងស្រុកខណ្ឌយល់ថាឯកតាមតម្រូវការជាក់ស្ដែងឯកតាមត្រូវតាមឯកតាមសក្តានុពលសេដ្ឋកិច្ចនៅក្នុងតំបន់របស់ខ្លួនឬក៏ឯកតាមភាពចាំបាច់នៃស្ថានភាពរបស់ក្រុងស្រុកអាចស្នើបង្កើតថ្មីអាចស្នើកែស្រួលឬអាចស្នើលុបចោលនៅការិយាល័យណាមួយតែកំណត់ទៅក្នុងអនុក្រឹត្យនេះនៅពេលខាងមុខប៉ុន្តែការស្នើបង្កើតនេះត្រូវតែគោរពទៅតាមលក្ខណៈវិនិច្ឆ័យនិងលក្ខខណ្ឌដែលក្រសួងមហាផ្ទៃនឹងដាក់ចេញនឹងដាក់ចេញអំពីលក្ខណៈវិនិច្ឆ័យលក្ខខណ្ឌដែលអាចស្នើបង្កើតទៅតាមមូលដ្ឋាននីមួយៗនេះគឺផ្នែកទី1ដែលកើតទៅនឹងការបង្កើតនៅអង្គភាពការិយាល័យអង្គភាពរបស់រដ្ឋបាលក្រុងស្រុកសូមទៅផ្នែកទី2ផ្នែកទី2គឺជាផ្នែកដែលពាក់ព័ន្ធទៅនឹងការចែកអំពីតួនាទីភារកិច្ចរបស់ការិយាល័យនៅអង្គភាពទី1ទី1បាទអង្គភាពការិយាល័យទាំង3ដែលមានកំណត់នៅក្នុងអនុក្រឹត្យនេះច្បាប់ចង់បញ្ជាក់ជូនថានៅក្នុងមុខងារដែលយើងចែកក្នុងអនុក្រឹត្យសម្រាប់ការិយាល័យរបស់អង្គភាពទី1ទី1នេះគឺយើងចែកតែអំពីមុខងារឬកិច្ចការធំធំទេកិច្ចការធំធំទេឯមុខងាររួមឬសកម្មភាពលម្អិតជាក់លាក់នៃមុខងារនីមួយនីមួយគឺមានកំណត់នៅក្នុងតារាងឧបសម្ព័ន្ធនៃអង្គក្រឹត្យនេះអញ្ចឹងរដ្ឋបាលក្រុងស្រុកនៅពេលដែលអភិវឌ្ឍមុខងារចែកតាមការិយាល័យមួយមួយអាចចូលទៅមើលតារាងមានលម្អិតគាត់អាចដល់ថាមុខងារនោះគេទេឲ្យទៅលើកិច្ចការអីខ្លះដែលជាកិច្ចការលម្អិតនៅតាមវិស័យនីមួយនីមួយខ្ញុំសូមអនុញ្ញាតលើកឡើងដោយសង្ខេបទេអំពីតួនាទីចម្បងចម្បងរបស់ការិយាល័យឬអង្គភាពទាំង13នៅក្នុងក្រុមសំខាន់ដែលនៅក្នុងស្លាយបង្ហាញរបស់ខ្ញុំនេះគឺ
មានលើកឡើងលម្អិតអំពីទូនីតិតាមកម្មឡាយមួយមួយប៉ុន្តែសុខអនុញ្ញាតដើម្បីខាងដល់សុខាគេទៅលើកិច្ចការបងច្បងទី1គឺការយកឲ្យរដ្ឋបាលនិងរដ្ឋវិធិយើងបង្កើតក្រុមស្រុកគឺយើងមានការឡាយរដ្ឋបាលរដ្ឋវិធិហើយនៅដាក់ខាងគឺការយកឲ្យនេះគឺជាការឡាយរដ្ឋបាលនិងបុគ្គលិកបាទការយកឲ្យរដ្ឋបាលរដ្ឋវិធិគាត់ទទួលខុសត្រូវលើកិច្ចការដែលពាក់ព័ន្ធនឹងការងាររដ្ឋបាលទៅលើការងារហេតុរដ្ឋវិធិនិងក្រុមស្ថាប័នខ្ញុំបាទចង់លើកឡើងនូវចំណុចសំខាន់គោលធំពីរហ្នឹងគឺតក្កានការងាររដ្ឋបាលនិងការងារគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធនិងទ្រព្យសម្បត្តិរបស់រដ្ឋបាលក្រុមស្រុកហើយការយកឲ្យរដ្ឋបាលបុគ្គលិកនិងអ្នកខាងគឺគាត់ទទួលខុសត្រូវលើការងារដែលពាក់ព័ន្ធនឹងការរដ្ឋបាលនិងការងារដែលពាក់ព័ន្ធទៅនឹងការគ្រប់គ្រងនិងការអភិវឌ្ឍសមត្ថភាពរបស់បុគ្គលិកនៅក្នុងរដ្ឋបាលខណ្ឌរបស់ខ្លួននេះជាទូទៅផងដែលយើងចៃបើលម្អិតសំឯកឧត្តមលោកជំទាវមេតាពិនិត្យមើលនៅក្នុងស្លាយដែលបានចៃជូនឬនៅក្នុងអង្គក្រឹតចៃនៅក្នុងទូរនីតិរបស់ការិយាល័យឬអង្គភាពមួយមួយអង្គភាពលក្ខកម្មមិនមែនការិយាល័យទេអង្គភាពលក្ខកម្មនៅក្រុមនៅស្រុកនៅខណ្ឌគឺតម្រូវឲ្យបង្កើតអង្គភាពលក្ខកម្មដូចគ្នាដែលអង្គភាពលក្ខកម្មនេះគាត់មានទូរនីតិភារកិច្ចគឺការរៀបចំកិច្ចការដែលពាក់ព័ន្ធនឹងការងារលក្ខកម្មសាធារណៈតែស្ថិតនៅក្នុងដៃនៃសមត្ថកិច្ចរបស់រដ្ឋបាលក្រមស្រុកខណ្ឌរបស់ខ្លួនក្រមស្រុកខណ្ឌរបស់ខ្លួនហើយនៅទីនេះគឺយើងមានចែកទៅពីជាបែបផែននៃការរៀបចំនឹងការអនុវត្តកិច្ចលក្ខកម្មសកលគម្រោងអភិវឌ្ឍន៍នានាក្រៅពីនេះក៏មានទូទៅទៅលើការស្រង់ប្រមូលទិន្នន័យស្ថិតិប្រជាជនហើយនឹងការគ្រប់គ្រងទៅដល់តាមឃុំសង្កាត់ដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ក្រមស្រុកទៅលើការងារការរៀបចំផែនការការបដិបត្តិការអនុវត្តភាពឬការងារដែលពាក់ព័ន្ធទៅនឹងរដ្ឋបាលអន្តរជាតិឬការដោះស្រាយបញ្ហាផ្សេងផ្សេងឯកការយោបាយផែនការអន្តរជាតិនៅខណ្ឌគឺគាត់ទទួលគ្រប់គ្រងចាត់ចែងលើការងារទាក់ទងនឹងផែនការទាក់ទងទៅនឹងទិន្នន័យផ្នែកបច្ចេកវិទ្យាជនហើយនៅពាក់ព័ន្ធនឹងការវិរាយខុសប្រសពរបស់ខណ្ឌនេះជាទូរទស្សន៍ចម្បងទី6ការយោបាយនៃការវិការក្រុមប្រឹក្សាការយោបាយនេះជាការយោបាយថ្មីតែកន្លងមកនៅក្រុមស្រុកខណ្ឌរបស់យើងមានការយោបាយលេខាក្រុមប្រឹក្សាទេអញ្ចឹងដើម្បីជួយដល់ក្រុមប្រឹក្សានៃរដ្ឋបាលផ្នែកអរជាតិមួយមួយក្នុងការចាត់ចែងការងាររដ្ឋបាលកិច្ចប្រជុំនិងការរៀបចំវេទិកាសាធារណៈទីមួយមួយគឺអន្តរនេះសម្រាប់ឲ្យបង្កើនឡើងនៅការយោបាយលេខាធិការក្រុមប្រឹក្សាហើយគាត់មានទូរនីតិលើការជួយរៀបចំកិច្ចប្រជុំរបស់ក្រុមប្រឹក្សាការផ្សព្វផ្សាយនៅលទ្ធផលនៃការគ្រប់យោបល់នៃការពិភាក្សានានារបស់ក្រុមប្រឹក្សាការរៀបចំវេទិកាពិគ្រោះយោបល់ហើយនិងការផ្សព្វផ្សាយនៅសេចក្តីសម្រេចឬក៏ឯកសារនានារបស់ក្រុមប្រឹក្សាការយោបល់ទី7គឺការយោបល់អប់រំយុវជននិងកីឡាការយោបល់នេះគឺយើងស្មារតកម្មពីការយោបល់អប់រំយុវជននិងកីឡានៃក្រសួងអប់រំយុវជននិងកីឡាដែលបានបង្កើតឡើងនៅក្នុងក្រុមស្រុកខណ្ឌ
ចឹងការិយាល័យនេះទៅពេលដែលសមាគមកម្មចូលមកខ្លាយទៅជាការិយាល័យមួយរបស់រដ្ឋបាលក្រុងស្រុកណាំដែលបំពេញតួនាទីទៅលើការគ្រប់គ្រងការសម្របសម្រួលនិងការតាមដានត្រួតពិនិត្យលើការងារអប់រំកុមារតូចការអប់រំបឋមសិក្សាការអប់រំក្រៅប្រព័ន្ធលើការងាររដ្ឋបាលមួយចំនួនពាក់ព័ន្ធទៅតាមគ្រប់គ្រងគ្រឹះស្ថានមធ្យមសិក្សានៅក្នុងដែនសមាគមរបស់ក្រុងស្រុកហាន់ហើយនៅការងារដែលពាក់ព័ន្ធទៅនឹងការអភិវឌ្ឍយុវជនការអប់រំកាយនិងកីឡាដោយមានផងដែរការិយាល័យទី8គឺការិយាល័យរៀបចំដែនដីនគរភូមិកម្មច្បាប់នគរបាលក៏ជាការបាញ់មួយដែលយើងធ្វើសមាគមពីការិយាល័យរៀបចំដែនដីនគរភូមិកម្មសំណង់នគរបាលនៃក្រសួងរៀបចំដែនដីនគរភូមិកម្មនៃសំណង់ការិយាល័យនេះក៏មានតួនាទីភារកិច្ចក្នុងការចាត់ចែងឬកិច្ចការពាក់ព័ន្ធទៅនឹងការរៀបចំដែនដីនគរភូមិកម្មការមានគូបបាលការមានសំណងការមានរំលឹកថាដូចជាបានបានបញ្ជាក់ជូនតែបើអញ្ចឹងថាតួនាទីដែលយើងដាក់ក្នុងការយល័យនេះយើងមើលទៅជាមុខងារធំធំមុខងារធំធំបើយើងចង់ដឹងថាតើការមានគូបបាលហ្នឹងលើការងារអីខ្លះការងារសំណងហ្នឹងលើការងារអីខ្លះយើងទៅមើលនៅក្នុងតារាឧបសគ្គនៃក្រឹតដែលមានចែងលម្អិតអំពីមុខងារឬក៏សកម្មភាពនៃមុខងារនេះបាទតែមានចែកពីអនុមុខងារនិងសកម្មភាពរបស់នៃមុខងារនេះអញ្ចឹងយើងចូលទៅមើលតារាបានយើងឃើញអំពីទំហំប្រភេទឬក៏កម្រិតនៃមុខងារដែលផ្ដល់ដោយរដ្ឋបាលក្រុងស្រុកខណ្ឌទី9គឺការិយាល័យនីតិកម្មនិងសម្រងសម្បូរវិវាទមូលដ្ឋានការិយាល័យនេះគឺយើងបង្កើតថ្មីដែរនៅក្នុងក្រុងស្រុកខណ្ឌកន្លងមកយើងមិនទាន់មានការិយាល័យដែលទទួលបន្ទុកលើការស្រុកស្រួលការដោះស្រាយវិវាទមូលដ្ឋានទេប៉ុន្តែវាជាតួនាទីរបស់ការិយាល័យអន្តរវិស័យដែលយើងមានកន្លងមកឥឡូវយើងបង្កើតមានការិយាល័យជាក់លាក់សម្រាប់ទទួលខុសត្រូវក្នុងការដោះស្រាយរបស់ដោះស្រាយវិវាទមូលដ្ឋានតែការិយាល័យនេះបានមកពីការធ្វើសមាគមកម្មពីមណ្ឌលសេវាកម្មយុតិធម៌នៃក្រសួងយុតិធម៌ដែលមានប្រមាណជា66នៅខាងក្រុងស្រុកខណ្ឌបញ្ចូលក្នុងតែតាមព័ន្ធនៃការិយាល័យនេះចំពោះតួនាទីចម្បងរបស់ការិយាល័យនេះគឺទាក់ទងទៅនឹងការសិក្សាស្រាវជ្រាវការទីចំលិខិតបទខានតេជុតរបស់រដ្ឋបាលក្រុងស្រុកខណ្ឌការផ្សព្វផ្សាយច្បាប់ដែលលិខិតបទខានដែលបានដាក់ចេញការសិក្សាចម្បងផ្លឹកជាផ្លូវការជាផ្លូវច្បាប់សម្រួលជាផ្លូវច្បាប់ទៅឲ្យជាបរិបទហើយនឹងការទទួលសម្រាប់សម្រួលដោះស្រាយវិវាទមូលដ្ឋានដែលជាវិវាទរវាងប្រជាជននិងប្រជាជនបាទអញ្ចឹងការយ៉ាងនេះក៏ទទួលបន្ទុកលើកិច្ចការនេះហើយក្រៅពីនេះក៏ត្រួតពិនិត្យទៅលើទុនដំណិតជាគោលភាពទៅលើនៃការទៅលើសេចក្តីសម្រាប់នីតិរបស់រដ្ឋបាលឃុំសង្កាត់ដែលថានៅក្នុងដែនសមាគមទីក្រុងសំខាន់ការិយាល័យទី10គឺការិយាល័យសម្រាប់ក្រុមលក្ខណ្ឌគឺមានការិយាល័យសាធារណការដឹកជញ្ជូនដំណើរបរិស្ថាននិងសម្រាប់ក្រុមសាធារណៈដែលច្បាប់បានបញ្ជាក់ជូនថាជាការិយាល័យដែលទូខុសទៅលើសេវាភាពឆ្លាតគឺជាសេវាពីប្រជាជនដូចជាទាក់ទងទៅនឹងសាធារណការរឿងផ្លូវរឿងដឹកជញ្ជូនរឿងសម្រាមសំណល់ទឹកប្រព័ន្ធលូការគ្រប់គ្រងសួនច្បារសាធារណការភ្លឺកន្លែងចំណតយានយន្តឬតែទៅទៅនឹងសម្ដាប់ផ្លោមសាធារណៈ
តាមនេះសម្រាប់ក្រុមហើយសំខាន់តែជារដ្ឋបាលដែលមានចរិតលក្ខណៈជារដ្ឋបាលដែលផ្ដល់សេវាពាក់ព័ន្ធសេវាទីប្រជុំជនឬទីប្រជុំជនបកកលហើយនៅក្នុងស្រុកគឺមានការវិវ័យកសកម្មមូលធនធម៌ជាតិបរិស្ថានដែលយើងផ្ដោតលើកិច្ចការដែលពាក់ព័ន្ធនឹងការមានកសកម្មសំខាន់ផ្នែកវិសាលមូលធនទឹកប្រព័ន្ធតំបន់ការពារធម៌ជាតិប៉ុន្តែក៏មានការគ្រប់គ្រងសម្រាប់សំណល់រឹងប្រព័ន្ធលោកសាធារណៈនិងប្រព័ន្ធប្រកាសទឹកបកផងដែរការវិវ័យទី11ការវិវ័យទី11គឺយើងបកកើតឡើងទៅគ្រប់ក្របសំខាន់មានការវិវ័យការវិវ័យទៅសេដ្ឋកិច្ចនិងអភិវឌ្ឍសហគមន៍នៅក្រុងមានស្រុកមាននៅខណ្ឌមានប៉ុន្តែវាមានមុខងារខុសគ្នាបន្តិចបន្តួចរវាងក្រុងស្រុកនិងខណ្ឌដោយការវិវ័យសេដ្ឋកិច្ចអភិវឌ្ឍសហគមន៍នៅក្រុងនេះគឺយើងបកការងារសាធារណការចេញណាអត់មានការងារសាធារណការនៅក្នុងចំណោមវិស័យសេដ្ឋកិច្ចនេះដោយការងារសាធារណការយើងប្រមូលទៅចុះទៅក្នុងចំណោមសេវាទីប្រជុំជនដែលពាក់ព័ន្ធសាធារណការអនាម័យបរិស្ថាននិងសម្រាប់ដំណោះសាធារណការគោមុខងារនេះវាមានភាពបត់បែនគ្នាជាមួយនឹងមុខងារដែលពាក់ព័ន្ធទៅនឹងអនាម័យឬក៏ការគ្រប់គ្រងប្រព័ន្ធលូឬប្រព័ន្ធតើគាត់មកវិភាគផងនឹងសម្រាប់ក្នុងសាធារណៈផងដែរផងដែរហើយនៅថ្នាក់សុខយើងលើកមានសាធារណៈការនិងការបញ្ជូនមកវិញប៉ុន្តែយើងក៏មានកិច្ចការវិភាគផងទៅនឹងកសិកម្មធនធានទឹកនិងអភិវឌ្ឍធនធានទឹកនេះដោយសារតែរឿងតាក់ទិននឹងកសិកម្មធនធានទឹកគឺយើងប្រមូលទៅចំក្នុងចកោនការយល័យកសិកម្មគ្រប់គ្រងធនធានធម្មជាតិបរិស្ថានអញ្ចឹងវាមានមុខងារខុសគ្នាការយ៉ាងឯងមួយហ្នឹងវាជាការបាច់មានឈ្មោះដូចគ្នាណាប៉ុន្តែការរបត់មុខងារហ្នឹងវាខុសគ្នាបន្តិចមួយទៅប៉ុណ្ណាហើយខាងគឺយើងអត់មានសាធារណការទេតែសាធារណការវាទៅនៅក្នុងការបាច់សាធារណការដែលជាស្មារតីផងដែរហើយវាមកវិញនៅការងារដែលពាក់ព័ន្ធនឹងកសិកម្មនេះគឺជាការយ៉ាងឯងទី11ដែលការយ៉ាងឯងនេះគឺជាចានគឺបានមកពីការធ្វើសមារម្យកម្មពីការវិ័យជំនាញនេះជាពិសេសការវិ័យជំនាញដែលពាក់ព័ន្ធទៅនឹងចំកោមសេដ្ឋកិច្ចបាទចំកោមសេដ្ឋកិច្ចការវិ័យទី12គឺការវិ័យសង្គមកិច្ចនិងសុខភាពភាពសង្គមទាំងនៅខាងក្រុងអ្នកស្រុកអ្នកខណ្ឌគឺបង្កើតដូចគ្នាហើយមានមុខងារដូចគ្នាណាមុខងារដូចគ្នាទៅលើមុខងារចំនួន7ដែលតទៅនឹងការវិ័យសង្គមកិច្ចសុខភាពកិច្ចការនារីអង្គការការងារនៅកម្ពុជាជីវៈបកធំចិត្តសម្បត្តិការងារគ្រោះមន្ត្រាគ្រោះមន្ត្រាហើយហើយតោះលោកវិទ្យាអាចមើលឃើញថាការិយាល័យនេះក៏បានមកពីការធ្វើសមារម្យកម្មពីការឡើងជំនាញនានាដែលថតនៅក្នុងចង្កោសិកុំកិច្ចការរៀបចំចុងក្រោយនៅក្នុងក្រុងស្រុកខណ្ឌទាំងនៅក្រុងនិងស្រុកខណ្ឌគឺតម្រូវឲ្យការបានគឺការិយាល័យច្រកចិញ្ចោទៅមួយការវិច្រកចូលមួយដែលយើងគិតមកដល់ពេលនេះយើងបានកើតដាក់ឲ្យដំណើរការជាផ្លូវការប្រតិការត្រៀមដានរបស់នៅចុងឆ្នាំនេះផងគឺមានទាំងអស់115ត្រង់ស្រុកខាងហើយអញ្ចឹងយើងនៅមានប្រមាណជា80ស្រុកទៀតដែលមិនទាន់បង្កើតជាការវិច្រកចូលមួយអញ្ចឹងតាមស្មារតីនៃអន្តរជាតិគឺហើយបង្កើតមានការវិច្រកចូលមួយតាមច្រកចូលមួយដែលការវិច្រកមានគោលទីសំខាន់ទៅលើការផ្តល់សេវាបរិការទៅដល់ជាបរិបទដែលស្របតាមមុខងារបាទដល់នេះខ្ញុំសូម
លើកឡើងដោយសង្ខេបពីមុខងារតាមការចារិកនីមួយៗតទៅនេះខ្ញុំសូមអនុញ្ញាតចូលទៅផ្នែកទី3ដែលនិយាយពីរបៀបបកការងាររបស់ការិយាល័យអង្គភាពមួយមួយនៅក្នុងអនុក្រឹត្យនេះគឺបានចែកដោយកំណត់អរតាមក្របសំខាន់នីមួយមួយនៅពេលចាប់ដើមអនុវត្តទៅរៀបចំឲ្យមានលក្ខខណ្ឌការងារសម្រាប់បុគ្គលិកម្នាក់ម្នាក់បាទលក្ខខណ្ឌការងារជាក់លាក់សម្រាប់បុគ្គលិកម្នាក់ម្នាក់អញ្ចឹងត្រូវមានការរៀបចំហើយពាក់ព័ន្ធនឹងកិច្ចការនេះលេខាធិការខណ្ឌគួរចូលអបអរកំពុងសហការជាមួយនឹងអគ្គនាយកដ្ឋានរដ្ឋបាលហើយអាចនឹងមានកិច្ចសហការជាមួយក្រសួងសុខាភិបាលពាក់ព័ន្ធផ្សេងទៀតជាពិសេសក្រសួងមានសាធារណៈដើម្បីដាក់ចេញនៅឯកសារគម្រូដែលទាក់ទងទៅនឹងលក្ខខណ្ឌការងារសម្រាប់បុគ្គលិកទៅតាមការិយាល័យនីមួយមួយបាទតាមការិយាល័យនីមួយសម្រាប់ក្រុមសុខជាមូលដ្ឋានសម្រាប់ការរៀបចំជាក់ស្ដែងក្រៅពីនេះក្នុងការបង្រ្កាបកិច្ចការជាក់ស្ដែងរដ្ឋបាលក្រុមសុខអាចរៀបចំឲ្យមានភ្នាក់ងារតាមវិស័យនីមួយមួយនៃការយើងមានរៀបចំជាប្រធានអនុប្រធានការិយាល័យទទួលបន្ទុកលើកិច្ចការតាមវិស័យតាមទេមករដ្ឋបាលក្រុមសុខអាចកំណត់ឲ្យមានមន្ត្រីទទួលតាមជាភ្នាក់ងារតាមវិស័យនីមួយៗដើម្បីទទួលខុសត្រូវលើវិស័យដែលបានធ្វើសមាគមកម្មមកក្រៅនេះគឺពាក់ព័ន្ធទៅនឹងការតម្រូវរបៀបការរៀបចំមានផែនការសកម្មភាពជាក់លាក់តាមការឡាយមួយមួយមានកិច្ចជុំនិងប្រព័ន្ធនៃការធ្វើរបាយការណ៍ការចុះជីវត្តមានឲ្យកំណត់មានបំជាផ្ទៃក្នុងក្រមសិលធម៌កំណត់នេះក្រមសិលធម៌សម្រាប់បុគ្គលិកទៅការងារនៅក្នុងរដ្ឋបាលតាមការឡាយមួយមួយឬក៏របស់រដ្ឋបាលក្រមសុខាភិបាលហើយក្រមសុខាគឺត្រូវរៀបចំនៅមានបកការមានលំដាប់នៅក្នុងអន្តរជាតិគឺបានចែកពីជាបកការងារជាគោលធំធំបានរដ្ឋបាលក្រុមស្រុកខណ្ឌត្រឡប់ទៅវិញគឺតាមពេលអនុវត្តរៀបចំរបៀបបកការងារលម្អិតទៅកិច្ចការនេះចំពោះទី4នៃអន្តរជាតិគឺចែកអំពីការិយាល័យជាបរិវត្តការិយាល័យជាបរិវត្តគឺយើងចែកតែមួយកិច្ចការទេដោយសារតែការិយាល័យជាបរិវត្តនេះត្រូវបានបង្កើតនិងដាក់ឲ្យដំណើរការតាមស្មារតីនៃអន្តរជាតិទី19របស់នាយរដ្ឋាភិបាលដែលបានដាក់ចេញនៅពេលកន្លងទៅនេះដាក់បានដាក់ចេញរួចហើយអញ្ចឹងក្នុងមាត្រា1នៃអន្តរជាតិនេះគឺគាត់តែយោងឲ្យកិច្ចដំណើរការនៃការអនុវត្តការងារទូទៅភារកិច្ចតិច្ចទីនៃការផ្ដល់សេវាទាក់ទងទៅនឹងការស្រាវជ្រាវការដោះស្រាយវិធានការនេះគឺតែធ្វើតាមស្មារតីនៃអន្តរជាតិលេខ19អន្តរជាតិលេខ19ច្បាប់ចង់បញ្ជាក់ជូនបន្តិចថាការិយាល័យជាបរិវត្តគឺជាស្ថាប័នអភិក្រិតមួយដែលបង្កើតឡើងនៅក្នុងក្រមស្រុកខណ្ឌដែលគិតដល់សព្វថ្ងៃយើងបានបង្កើតបាន115ការិយាល័យជាបរិវត្តនៅក្រមស្រុកខណ្ឌហើយនិយាយរួមគឺក្រមស្រុកខណ្ឌណាដែលមានការិយាល័យច្រកចេញចូលតែមួយគឺយើងបង្កើតមានការិយាល័យជាបរិវត្តទន្ទឹមគ្នាអញ្ចឹងយើងបាន115ក្រមស្រុកខណ្ឌហើយហើយប្រធានការិយាល័យវិជាបរិវត្តនេះគឺគាត់កើតចេញអំពីការបោះឆ្នោតមិនមែនកើតចេញពីការតែងតាំងដោយប្រធានការិយាល័យតែជារដ្ឋាភិបាលរបស់ផលិតកម្មក្រុមសំខាន់ទីកន្លងមកទេគឺគាត់ចេញកើតចេញពីការបោះឆ្នោតដោយអង្គមួយដែលមានតំណែងមកពីក្រុមប្រឹក្សាតំណែងមកពីអង្គការសង្គមស៊ីវិលនិងតំណែងមកពីព្រឹទ្ធសភាឬក៏ជាបរិវត្តដែលជាអាជីវករជាពាណិជ្ជករជាសេវាករការិយាល័យនេះក៏មានតួនាទីធំធំ
តែកតឹងទៅនឹងទទួលពាក្យបណ្ដឹងហើយនឹងសម្របសម្រួលពាក្យបណ្ដឹងដែលពាក់ព័ន្ធទៅនឹងការផ្ដល់សេវាសាធារណៈពាក់ព័ន្ធទៅនឹងការបំពេញការងារចរិតលក្ខណៈអាកប្បកិរិយាពាក្យសម្ដីសម្ដៅរបស់បុគ្គលិកដែលបំពេញការងារនៅក្នុងក្រុមស្រុកខណ្ឌពាក់ព័ន្ធទៅនឹងការធ្វើសេចក្តីសម្រេចចិត្តនានារបស់រដ្ឋបាលក្រុមស្រុកខណ្ឌដែលគួរឲ្យប៉ះពាល់ដល់សិទ្ធិប៉ះពាល់ទៅដល់ផលប្រយោជន៍របស់ប្រជាជននៅក្នុងមូលដ្ឋានហើយក៏អាចនឹងសម្រាប់ខ្លួនដោះស្រាយទាក់ទងទៅនឹងកិច្ចការចាត់ចែងការងាររបស់ប្រព័ន្ធនិងទ្រព្យសម្បត្តិរបស់ក្រុមស្រុកខណ្ឌផងដែរចំណការវិជាបរិបទនេះគឺក៏ដោះស្រាយវិវាទរវាងប្រជាជនជាមួយនឹងរដ្ឋបាលសាធារណៈដែលបានចង់បញ្ជាក់ជូនចឹងគឺខុសគ្នាពីនៅការយោបាយដែលយើងបង្កើតទៅខាងលើគឺការឡៃនីតិកម្មនិងសម្រាប់សម្រួលវិវាទមូលដ្ឋាននោះគឺសំដៅដល់វិវាទរវាងប្រជាជននិងប្រជាជនឯនេះគឺវិវាទរវាងតំណងនៃការឡើងពីរវាងប្រជាជនជាមួយនឹងរដ្ឋបាលសាធារណៈខ្ញុំសូមបញ្ចប់ចំពោះទី4ក្រុមនេះហើយសូមឈានចូលមកក្រុមទី5និយាយអំពីតំណែងការងារនៅក្នុងរបៀបបបនៃការរបបការងារគឺរដ្ឋបាលក្រុងស្រុកខណ្ឌគឺត្រូវមានការធ្វើតំណែងការងារជាមួយនឹងស្ថាប័ននានាដែលពាក់ព័ន្ធខ្ញុំបាទសូមទៅតាមតំណែងមួយមួយទី1នៅក្នុងអន្តរជាតិក្រុមស្រុកមាន5ផ្នែកហើយក្រុមខណ្ឌមាន4ផ្នែកនៅផ្នែកទី1គឺតាក់ទងនឹងតំណែងការងាររវាងក្រុមស្រុកជាមួយនឹងក្រសួងនេះជាចំណុចមួយដែលមានសំណួរច្រើនទៅបញ្ហានេះថានៅពេលដែលទេមុខងារទៅឲ្យក្រុមស្រុកតើក្រុមស្រុកត្រូវមានតំណែងការងារជាមួយក្រសួងឬកិច្ចការអីខ្លះបាទបាទសូមលើកឡើងដល់ខែនេះដែលថាមាននៅក្នុងស្លាយឬក៏មាននៅក្នុងអង្គការយើងហើយគឺតំណែងរវាងក្រសួងស្ថាប័នទៅបាក្រុមស្រុកគឺក្រសួងគាត់ជាអ្នករៀបចំគោលនយោបាយជាអ្នករៀបចំផែនការយុទ្ធសាស្ត្រជាអ្នកកំណត់នៅស្តង់ដារឬក៏បទខានបច្ចេកទេសដើម្បីជាមូលដ្ឋានសម្រាប់ទិសឲ្យទៅរដ្ឋបាលអន្តរជាតិអនុវត្តក្រៅពីដាក់ចេញនៅគោលការណ៍ផែនការគោលនយោបាយនឹងក្រសួងជាអ្នកត្រួតពិនិត្យនិតិសង្គមទៅលើសេចក្តីសម្រេចចិត្តឬក៏ដីកាឬសេចក្តីសម្រេចចិត្តនានាដែលរដ្ឋបាលក្នុងស្រុកអនុវត្តតើតើគាត់បានធ្វើនឹងវាឆ្លើយតបវាសមស្របវាគោរពទៅតាមគោលនយោបាយទៅតាមស្តង់ដារទៅតាមបទប្រកាសនៃក្រសួងបានកំណត់ដែរទេនេះទីតួនាទីរបស់ក្រសួងហើយក្រៅពីនេះក្រសួងក៏ផ្ដល់ការគ្រប់គ្រងនេះផ្ដល់ការគ្រប់គ្រងជាបច្ចេកទេសជាការអភិវឌ្ឍសមត្ថភាពឬក៏អាចនឹងធ្វើកិច្ចអន្តរាគមន៍ក្នុងករណីចាំបាច់ណាមួយឬក៏ទៅតាមសំណើសំណពររបស់គណៈកម្មការស្រុកសំខាន់ដែលតម្រូវឲ្យក្រសួងដែលស្នើសុំឲ្យក្រសួងស្ថាប័នធ្វើការអន្តរាគមន៍បែបដោះស្រាយបញ្ហាទាំងនេះក្រៅពីនេះក្រសួងមានតួនាទីនៅក្នុងការតាមដានត្រួតពិនិត្យវិធានការនៃការធ្វើអន្តរកម្មកិច្ចទៅលើការចាត់ចែងមុខងារបានទៅទៅបែបទេតាមរូបភាពនៃការធ្វើវិបច្ចការឬក៏រូបភាពនៃការធ្វើវិសកម្មចការឯរដ្ឋបាលក្រុងរដ្ឋបាលស្រុកគាត់តួនាទីរបស់គាត់ទី1គឺត្រូវប្រំនៅតាមតាមនៅគោលនយោបាយផែនការយុទ្ធសាស្ត្រគាត់ខាងស្ថាប័នអន្តរជាតិកំណត់ហើយគាត់អាចធ្វើមុខងារដែលជាកតាបកិច្ចទេដល់គាត់ហ្នឹងអាចធ្វើខុសពីស្ថាប័នអន្តរជាតិឬខុសពីបទខាងបច្ចេកទេសអន្តរជាតិបានណែនាំទេទី1ទី2គាត់ក៏អាចពិ
គ្រូយោបល់ជាមួយថ្នាក់ជាតិចូលរួមមតិយោបល់ជាមួយថ្នាក់ជាតិឬក៏អាចរួមជាមួយថ្នាក់ជាតិនៅក្នុងការសហការរួមគ្នាក្នុងការអនុវត្តគម្រោងឬក៏សកម្មភាពនានាក្នុងការផ្តល់សេវាការអនុវត្តក្នុងមូលដ្ឋានរបស់គាត់ចុងក្រោយគឺរដ្ឋបាលអ្នកក្រុមស្រុកគាត់ត្រូវធ្វើសេចក្តីរាយការណ៍ជាទៀងទាត់អំពីវឌ្ឍនភាពបញ្ហាប្រឈមនៃការអនុវត្តមុខនេះជូនក្រសួងស្ថាប័ននេះគឺជាតំណែងដំណការងារពីក្រសួងជាមួយក្រុមស្រុកផ្នែកទី2គឺតំណែងដំណការងាររវាងរដ្ឋបាលក្រុមស្រុកជាមួយរដ្ឋបាលខេត្តជាមួយរដ្ឋបាលខេត្តរដ្ឋបាលក្រុមរដ្ឋបាលស្រុកគឺមានស្វ័យភាពសំទុះរដ្ឋបាលខេត្តជាមួយរដ្ឋបាលក្រុមស្រុកហ្នឹងគឺគាត់មានស្វ័យភាពនៅព័ន្ធរដ្ឋបាលខេត្តដាច់តឡៃនេះរដ្ឋបាលក្រុមរដ្ឋបាលស្រុកមិនចំណុះឲ្យរដ្ឋបាលខេត្តទេមិនខិតនៅក្រោមការគ្រប់គ្រងនិងការត្រួតពិនិត្យដោយផ្ទាល់របស់រដ្ឋបាលខេត្តដូចរដ្ឋបាលរាជធានីជាមួយរដ្ឋបាលខណ្ឌទេអញ្ចឹងគាត់មានប្រព័ន្ធមានស្វ័យភាពមានប្រព័ន្ធរដ្ឋបាលខេត្តដាច់តឡៃនេះអញ្ចឹងក្នុងការធ្វើលក្ខណៈគាត់ត្រូវធានាបាននៅស្វ័យភាពរបស់រដ្ឋបាលក្រុមរដ្ឋបាលស្រុកដែលនៅទីនេះបានបង្ហាញពីតួនាទីរបស់រដ្ឋបាលខេត្តដូចជាខេត្តក៏អាចផលិតជាអង្គភាពទៅលើដីកាឬស្រែសម្បត្តិរបស់រដ្ឋបាលក្រុមស្រុកដែលថាក្នុងតែនឹងសមាជិកនៃខេត្តទៅតាមការធ្វើប្រតិកម្មពីក្រសួងស្ថាប័ននៅក្នុងជាតិអញ្ចឹងក្រសួងស្ថាប័ននៅក្នុងជាតិពេលខ្លះក៏មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការជួយផលិតជាអង្គភាពទៅគ្រប់ខណ្ឌឬក៏ទៅគ្រប់រដ្ឋបាលមូលដ្ឋាននៅខាងក្រៅទេអាចប្រតិកម្មការងារនេះឲ្យទៅរដ្ឋបាលរាជធានីខេត្តជាពិសេសរដ្ឋបាលខេត្តដើម្បីអនុវត្តក្នុងមុខងារជាប្រតិកម្មនេះដើម្បីត្រួតពិនិត្យផលិតជាអង្គភាពទៅលើសេចក្តីសម្រេចឬសកម្មភាពនានារបស់រដ្ឋបាលក្រុមស្រុកទី2គាត់អាចផ្ដល់អំណោយភាពទៅលើកិច្ចការឬក៏លើគម្រោងមួយចំនួនដែលច្បាប់បានត្រូវឲ្យរដ្ឋបាលខេត្តគាត់ជាអ្នកផ្ដល់អំណោយភាពលើការងារនោះខេត្តអាចផ្ដល់ការគាំទ្របច្ចេកទេសការធ្វើអន្តរាគមន៍ឬការអភិវឌ្ឍសមត្ថភាពទៅដល់ក្រុមស្រុកដែលស្ថិតនៅក្នុងផែនទីរបស់ខេត្តនីមួយនីមួយហើយចំណុចចុងក្រោយគឺគណៈអបខេត្តគឺជាអ្នកដឹកនាំសម្រាប់មូលនឹងណែនាំឲ្យផ្ទាល់ដល់គណៈអបក្រុមស្រុកទៅលើការងារពាក់ព័ន្ធទៅនឹងសដាប់ធ្នាប់សន្តិសុខសាធារណៈការគោរពសិទ្ធិមនុស្សការគោរពច្បាប់ឯកណៈក្រុមស្រុកគាត់មានតួនាទីក្នុងការចូលរួមការពិគ្រោះយោបល់ឬក៏កិច្ចសហប្រតិបត្តិការរួមគ្នាក្នុងការអភិវឌ្ឍគម្រោងជាមួយខេត្តជួយខេត្តបានរួមគ្នាជាមួយខេត្តក្នុងការអភិវឌ្ឍគម្រោងឬសកម្មភាពណាមួយនៅក្នុងដែនដីរបស់ខ្លួនហើយក្រៅពីនេះគឺរដ្ឋបាលខេត្តក៏ត្រូវធ្វើប្របាយការទីទៀងទាត់ជូនសំទុះរដ្ឋបាលក្រុងស្រុកទៅធ្វើប្របាយការទីទៀងទាត់ជូនរដ្ឋបាលខេត្តទៅរដ្ឋបាលខេត្តក៏ធ្វើការបោសរុបនៅប្របាយការតាមគោលការណ៍នៃកំណត់ក្នុងការបោះខាននៅច្បាប់ចំពោះតំណែងតំណងរវាងខណ្ឌនិងរាជធានីអម្បាញ់មិញខ្ញុំបាទបង្ហាញជូនតំណែងតំណងរវាងក្រុងស្រុកជាមួយនឹងខេត្តឯខណ្ឌនិងរាជធានីគឺខណ្ឌជារដ្ឋបាលមួយដែលស្ថិតនៅក្រោមការត្រួតពិនិត្យនិងការគ្រប់គ្រងរបស់រដ្ឋបាលរាជធានីគាត់អត់មានស្វ័យភាពនៅប្រព័ន្ធអភិបាលកិច្ចដាច់ដែលឡែកដោយខេត្តជាមួយនឹងក្រុងស្រុកទេអញ្ចឹងគាត់ជាអង្គភាពជាស្ថាប័នរដ្ឋបាលអ្នកក្រមជាតិមួយដែលក្រោមការត្រួតពិនិត្យនិងការគ្រប់គ្រងថវិការបស់ខណ្ឌជាផ្នែកមួយនៃថវិការបស់រាជធានីក៏អត់មានថវិការជ
ឆន្ទានុសិទ្ធិឬថវិកាដាច់ដលែកផ្ទាល់របស់ខ្លួនដូចក្រុងនិងស្រុកទេផែនការខណ្ឌក៏ជាផ្នែកមួយដែលត្រូវដាក់បញ្ចូលទៅក្នុងផែនការរបស់រាជធានីបុគ្គលិករបស់ខណ្ឌក៏ស្ថិតនៅក្រោមការគ្រប់គ្រងការចាត់ចែងរបស់រាជធានីប្រព័ន្ធនឹងខុសគ្នាយ៉ាងដូចនេះដូច្នេះរាជធានីក៏មានតួនាទីត្រួតនិតនិត្យាការគោភាពលើសេចក្តីសម្រេចនិងសកម្មភាពនានាទៅថ្នាក់ខណ្ឌដោយមិនចាំបាច់រងចាំការធ្វើប្រតិភូកម្មពីក្រសួងស្ថាប័ននៅថ្នាក់ជាតិទេទី2ក៏អាចផ្ដល់ដំណំភាពនិងពិនិត្យសម្រេចលើកិច្ចការជាក់លាក់មួយចំនួនណាដែលរដ្ឋបាលខណ្ឌលើកស្នើឡើងទី3ក៏ផ្ដល់ការគ្រប់គ្រងអរញ្ញវត្ថុបុគ្គលិកមធ្យោបាយសម្ភារៈការធ្វើអន្តរាគមន៍និងការអភិវឌ្ឍសមត្ថភាពទៅរដ្ឋបាលខណ្ឌតាមបានត្រួតពិនិត្យវិយតម្លៃធ្វើអត្តកាកិច្ចលើការអភិវឌ្ឍមុខងារធនធានដែលរាជធានីបានប្រតិភូកម្មមុខងារនេះទៅឲ្យខណ្ឌហើយតួនាទីមួយទៀតគឺគណៈអភិបាលតាមច្បាប់ដែលបានកំណត់គឺគាត់ដឹកនាំណែនាំរំរោលដល់គណៈបាខណ្ឌលើការងារសន្តិសុខស្ដាប់ធ្នាប់ពីប្រយសាធារណៈនិងកិច្ចការទៅពាក់ព័ន្ធច្បាប់និងសិទ្ធិមនុស្សឯខណ្ឌដូចគ្នាដែរខណ្ឌគឺអាចពិគ្រោះយោបល់ធ្វើកិច្ចសហប្រតិបត្តិការរួមគ្នាជាមួយរាជធានីក្នុងការអនុវត្តគម្រោងនិងសកម្មភាពហើយបំពេញតួនាទីជាភ្នាក់ងាររបស់រាជធានីបាទទទួលបំពេញមុខងារជាភ្នាក់ងាររបស់រាជធានីហើយត្រូវធ្វើរបាយការណ៍ជូនរាជធានីជាទៀងទាត់ជាទៀងទាត់ទីទៀតខ្ញុំបាទនឹងគូបញ្ជាក់ជូនថាមុខងារដែលយើងឲ្យទៅសម្រាប់ក្រុមស្រុកខុសគ្នានឹងថ្នាក់ខណ្ឌពីរបៀបនៃការផ្ទេររបៀបមួយនៅខាងក្រៅខ្ញុំបាទនឹងគូបញ្ជាក់ជូនលើផ្នែកនេះផ្នែកទី3ផ្នែកទី3គឺទំនាក់ទំនងការងាររវាងរដ្ឋបាលក្រុងនិងសង្កាត់ស្រុកនិងឃុំក្រុងនិងសង្កាត់ហើយនឹងស្រុកនិងឃុំរដ្ឋបាលសង្កាត់ក្នុងក្រុងគឺជារដ្ឋបាលដែលស្ថិតនៅក្រោមការត្រួតពិនិត្យនិងការគ្រប់គ្រងរបស់ក្រុងសង្កាត់ក្នុងក្រុងគឺស្ថិតនៅក្រោមការត្រួតពិនិត្យការគ្រប់គ្រងរបស់ក្រុងអញ្ចឹងសង្កាត់ក្នុងក្រុងថវិការបស់គាត់ផែនការរបស់គាត់ជាផ្នែកមួយនៃថវិការឬក៏ផែនការរបស់ក្រុងដូចគ្នាខណ្ឌជាមួយរាជធានីអញ្ចឹងដែរអញ្ចឹងសង្កាត់គាត់អត់មានថវិកាផ្ទាល់ខ្លួនគាត់ទេថវិកាគាត់ជាផ្នែកមួយនៃថវិការបស់ក្រុងរបស់ក្រុងឯឃុំនិងស្រុកប្រព័ន្ធនេះខុសគ្នាឃុំនិងស្រុកគឺឃុំស្រុកគឺមានស្វ័យភាពរៀងខ្លួនហើយគាត់មានប្រព័ន្ធអបាកិច្ចដាច់ដលៃពីគ្នាឃុំគាត់មានថវិកាផ្ទាល់ខ្លួនរបស់ខ្លួនមានផែនការផ្ទាល់របស់ខ្លួនមានបុគ្គលិករបស់គាត់ផ្ទាល់ឯស្រុកគាត់មានផែនការមានថវិកាមានបុគ្គលិកដលៃពីឃុំអញ្ចឹងប្រព័ន្ធ2នេះគឺមិនចំណោះឲ្យគ្នាទេមានស្វ័យភាពមានប្រព័ន្ធបាកិច្ចដាច់ដលៃពីគ្នាដាច់ដលៃគ្នាអញ្ចឹងក្នុងការធ្វើតំណាក់តំណងនេះគឺរដ្ឋបាលក្រុងស្រុកគាត់មានតួនាទីលើការបណ្ឌិតនិត្យានគរភាពតួនាទីក្នុងការគ្រប់គ្រងបច្ចេកទេសការណែនាំការធ្វើអន្តរាគមន៍ការវត្តសមត្ថភាពការតាមដានត្រួតពិនិត្យការធ្វើអត្តកកិច្ចហើយគណៈអបាក្រុងស្រុកគាត់ជាអ្នកដឹកនាំចាត់ចែងដោយផ្ទាល់ទៅលើមេឃុំទៅលើចៅសង្កាត់លើការងារសន្តិសុខស្ដាប់ធ្នាប់កិច្ចការពាក់ព័ន្ធសិទ្ធិមនុស្សឬរបៀបរៀបរយសាធារណៈឯឃុំនិងសង្កាត់គឺគាត់ចូលរួមក្នុងការផ្ដល់យោបល់ទៅឲ្យក្រុងស្រុកហើយនឹងអាចធ្វើកិច្ចសហប្រតិបត្តិការទៅលើការអនុវត្តគម្រោងឬសកម្មភាពមួយចំនួនលើកិច្ចការនេះហើយគាត់ទៅធ្វើរបាយការណ៍ជាទៀងទាត់ជូនរដ្ឋបាលក្រុងស្រុកដើម្បីធ្វើការបូកសរុបទៅតាមការកំណត់នៃច្បាប់និងលិខិតបទដ្ឋានដែលយើងមានជាធរមាននេះជាប្រព័ន្ធ
ដាច់ដライដライពីគ្នាអញ្ចឹងតិចអញ្ចឹងហើយបាទយើងតម្រូវឲ្យមានរៀបចំអនុក្រឹត្យដាច់ដライ3ផ្សេងគ្នានេះផ្នែកទី4អំពីតំណាក់តំណងការងាររវាងក្រុងស្រុកខណ្ឌជាមួយនឹងរដ្ឋបាលថ្នាក់ក្រោមជាតិដទៃទៀតមានន័យថាពីខណ្ឌជាមួយខណ្ឌខណ្ឌជាមួយនឹងស្រុកក៏អាចដែរទីហោរាខណ្ឌដែលនៅជាប់ព្រំប្រទល់ជាមួយស្ថាននៅក្នុងរាជធានីភ្នំពេញណាមួយដែលជាប់ព្រំប្រទល់ជាមួយនឹងស្រុកណាមួយនៃខេត្តកដាលឬខេត្តកំពង់ស្ពឺអញ្ចឹងគាត់អាចធ្វើតំណាក់តំណងជាមួយរដ្ឋបាលប្រភេទផ្សេងទៀតបានបាទផ្សេងទៀតបាទហើយនៅក្នុងការធ្វើតំណាក់តំណងនេះគឺរដ្ឋបាលទាំងពីរទាំងបីនេះគាត់អាចធ្វើការសម្របរួលការពិគ្រោះយោបល់គ្នាហើយកិច្ចសហប្រតិបត្តិការរួមគ្នានៅក្នុងការផ្ដល់សេវានិងការវិវត្តនៅមូលដ្ឋានរបស់គាត់ណាមូលដ្ឋានរបស់គាត់ហើយគាត់អាចចែករំលែកពីគ្នាទៅវិញទៅមកនៅព័ត៌មានចំណេះដឹងជំនាញនិងមេរៀនបទពិសោធន៍ពីគ្នាទៅវិញទៅមកនេះតែកត្តានឹងតំណាក់តំណងជាមួយនឹងរដ្ឋបាលដទៃទៀតផ្នែកទី5គឺតំណាក់តំណងការងាររវាងក្រុងស្រុកជាមួយនឹងវិស័យឯកជននិងអង្គការសង្គមស៊ីវិលដែលយើងចាត់ទុកថាជាតួអង្គដ៏មានសារៈសំខាន់នៅក្នុងការផ្ដល់សេវាទាំងក្នុងក្របខ័ណ្ឌនៃការផ្ដល់សេវាទាំងក្នុងក្របខ័ណ្ឌនៃការអភិវឌ្ឍនៅមូលដ្ឋានអញ្ចឹងក្នុងកិច្ចការតំណាក់តំណងនេះរដ្ឋបាលក្រុងស្រុកខណ្ឌគាត់ត្រូវធ្វើការសម្របសម្រួលនិងផ្ដល់ការលើកទឹកចិត្តដល់វិស័យឯកជនឬក៏អង្គការសង្គមស៊ីវិលដើម្បីចូលរួមនៅក្នុងការរៀបចំផែនការកម្មវិធីវិនិយោគឬក៏ការរៀបចំគម្រោងថវិកាដើម្បីឬរៀបចំគម្រោងកម្មវិធីនានាដើម្បីរួមគ្នាក្នុងការអនុវត្តក្រៅពីនេះគាត់អាចនឹងផ្ដល់ការគ្រប់គ្រងឬការលើកទឹកចិត្តដល់វិស័យឯកជនឬក៏អង្គការសង្គមស៊ីវិលក្នុងការចូលរួមផ្ដួចផ្ដើមនៅគណិតយោបល់ផ្សេងផ្សេងឬក៏លើកឡើងនៅសំណើសំណូមពរដែលជាបញ្ហាប្រឈមឬក៏ជាសំណើសំណូមពររបស់ប្រជាជននៅមូលដ្ឋានដើម្បីរដ្ឋបាលក្រុងស្រុកសម្របសម្រួលដោះស្រាយនិងឆ្លើយតបលើបញ្ហានេះហើយក៏ចំណុចមួយទៀតដែលពាក់ព័ន្ធទៅនឹងតំណែងនងនេះគឺតម្រូវឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌហ្នឹងគឺត្រូវរៀបចំឲ្យមានកិច្ចប្រជុំឬក៏ការពិគ្រោះយោបល់ជាទៀងទាត់ជាមួយនឹងវិស័យឯកជននិងអង្គការសង្គមស៊ីវិលនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនផងដែរនេះគឺជាតំណែងតំណងរវាងរដ្ឋបាលក្រុងស្រុកជាមួយនឹងស្ថាប័នដទៃទៀតរាប់ទាំងពីស្ថាប័ននៅថ្នាក់ជាតិជាមួយស្ថាប័ននៅថ្នាក់ក្រោមជាតិជាមួយនឹងដៃគូនិងជាមួយនឹងវិស័យឯកជននិងអង្គការសង្គមស៊ីវិលដែលខ្ញុំបាទសូមអធិស្ឋានសូមលើកឡើងដោយសង្ខេបលើជំពូកទី5តំប៉ុណ្ណេះសូមអនុញ្ញាតទៅជំពូកទី6ដែលនិយាយអំពីគណនេយ្យភាពក្នុងការប្រតិបត្តិការងារនិងការផ្ដល់សេវាឬក៏ក្នុងការបំពេញនៅមុខងាររបស់ខ្លួនដែលឲ្យតាមច្បាប់រៀបចំអង្គការឬឲ្យតាមស្មារតីអនុក្រឹត្យនេះគឺរដ្ឋបាលថ្នាក់ក្រោមជាតិមួយមួយគាត់ត្រូវមានគណនេយ្យភាពរបៀបនៃការអនុវត្តការងារគាត់ត្រូវមានគណនេយ្យភាព3ប្រភេទដែលគណនេយ្យភាពទី1គឺគណនេយ្យភាពជាមួយនឹងប្រជាជនផ្ទាល់ជាមួយប្រជាជនដែលជាអ្នកបោះឆ្នោតឬក្រុមប្រឹក្សាជាអ្នកបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឬក៏បោះឆ្នោតជ្រើសតាំងប្រសិទ្ធិរដ្ឋសភារដ្ឋសភាប្រសិទ្ធិឬក៏ក្រុមប្រឹក្សានៅរដ្ឋបាលថ្នាក់ក្រោមជាតិទី1ទី2គឺគណនេយ្យភាពរបស់គាត់ជាមួយនឹងក្រសួងស្ថាប័នថ្នាក់ជាតិរាជរដ្ឋាភិបាលឬក្រសួងស្ថាប័នហើយនឹងគណនេយ្យភាពមួយទៀតគឺគណនេយ្យភាពផ្ទៃក្នុងចង់និយាយពីគណនេយ្យភាពរវាងបុគ្គលិកមន្ត្រីរាជការដែលបំពេញការងារនៅក្នុងក្រមស្រុកជាមួយនឹងគណៈអភិបាលជាមួយនឹងក្រមរក្សាខ្ញុំសូមមកផ្នែកទី1ព្រោះនៅក្នុងចម្ពោះនេះមាន3ផ្នែក
ផ្នែកទី1គឺគណនេយ្យភាពក្រមស្រុករដ្ឋបាលក្រមស្រុកជាមួយប្រជាពលរដ្ឋក្នុងនេះគឺតម្រូវឲ្យក្រមរក្សាគណៈអភិបាលមន្ត្រីបុគ្គលិកនៃរដ្ឋបាលក្រមស្រុកទាំងអស់ត្រូវមានគណនេយ្យភាពដោយផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋក្នុងតែដើម្បីទទួលយកការធ្វើគណនេយ្យភាពការទីទីការត្រូវរៀបចំទីមួយជាការមានលក្ខណ៍បាយមាននីតិវិធីយើងការទីសង្កាត់ការពិគ្រោះយោបល់ជាបរិយាជាមួយប្រជាជនទីមួយដល់ព័ត៌មានចិត្តណាមួយឬទី2ទទួលព័ត៌មានរបស់កម្មវិធីវិទ្យុក្នុងក្រុងណាមួយដែលមានការទទួលយកតែរបស់ជាការដើម្បីមានការផ្ដល់សេចក្តីសង្ឃឹមចិត្តនេះរបស់ប្រជាជនឬក៏បណ្ដាបាននេះហើយនឹងទីការមានជាការវិធានសម្រាប់បញ្ហាពិគ្រោះយោបល់មកពីជាជននេះគឺរបៀបនៃការវិស័យសម្រាប់ចាត់ការមួយឬមុនរៀបចំផែនការវត្តកម្មវិធីយុគិកម្រងពីគ្រីអត់ជាបរិបទស្វ័យគាអាជាតិសេចក្តីសម្រាប់ចាត់មានរបស់គណនីភាពរបស់គាត់ក៏ច្បាស់ថាលើទីនេះក្នុងពេលត្រូវការគឺអត្ថិភាពនិងបច្ចុប្បន្នរបស់ជាបរិបទទាំងក្រុងទាំងស្រុកទាំងខេត្តគឺរបៀបនៃការធ្វើគណនីភាពជាមួយនឹងរបស់បាទផ្នែកទី2នៃជំពូកនេះគឺពាក់ព័ន្ធទៅនឹងគណៈភិបាលរបស់ជាតិក្រុមប្រានវិញការអភិបាលក្រសួងសុខាភិបាលនៃខេត្តជាតិការពីទទួលទៅទីកម្មឡើងការបង្កប្របាក់ខាងជំនួយពីនេះក្នុងតាមនិខិតបទខាងនៃយន្តតាំងស្តុករដ្ឋបាលមកដល់ជំនីរដ្ឋបាលទាំងក្រុមទាំងស្រុកទាំងខាងទៅជាមានគណៈភិបាលនៃរដ្ឋបាលហើយក្នុងការធ្វើគណៈភិបាលសេចក្តីសម្រាប់ចំណាយគឺរដ្ឋបាលថាក្រុមជាតិនេះត្រូវធានាថារាល់សេចក្តីសម្រាប់ការបកប្រែសង្វើគណៈជាតិនេះតាមលោកការបកប្រែតាមជំនាញតាមវិធីក្នុងការកត់តាមស្តង់ដារនេះក្រុមច្បាប់គ្រប់គ្រងអំពីការក្រុមសង្ឃានក៏បានចែកយ៉ាងបច្ចុប្បន្នយ៉ាងសេចក្តីសម្រាប់ចាត់ទាំងឡាយណាដែលអ្នកក្រុមស្រុកធ្វើឡើងតែទុយអំពីគោលយោបាយនេះក៏បានបច្ចុប្បន្នតាមស្តង់ដារបន្តការអភិបាលរដ្ឋាភិបាលបានធ្វើតលគ្នាជាមួយរដ្ឋាភិបាលនេះនៅក្នុងចាត់ចែងនេះបាទយ៉ាងនេះដែលទទួលបានការគ្រប់គ្រងបានកម្មការតលការប្របានចែកយ៉ាងនេះនៅក្នុងស្ថាប័នទីហោពមានដែលពាក់ព័ន្ធទៅនឹងការងារសន្តិសុខស្ដាប់តងវិមានរយសាធារណៈការច្បាប់សិទ្ធិមនុស្សនៅចំណុចនេះក៏បានចែកពីអភិបាលធ្វើការនេះក៏មានគណៈមួយនេះតលជាមួយនឹងស្ថាប័នអភិបាលក្នុងការទទួលចាត់ការគ្រប់គ្រងបីគឺការដែលទទួលបានការបន្តធ្វើកម្មតតលទីក្នុងស្ថាប័ននៅក្នុងស្ថាប័នគឺរួមគ្នាពាក់ព័ន្ធទៅនឹងការសង្គមគួរអង្គនៅក្នុងរដ្ឋបាលវិទ្យុរយសាធារណៈការច្បាប់សិទ្ធិមនុស្សនេះលក្ខណៈអភិបាលគឺគណៈនេះធ្វើការប្រកាសត្រង់តែអង្គការនឹងការដេកការនេះសេចក្តីសម្រាប់ចិត្តនេះមានគណនីភាពទី3គឺគណនីភាពរបស់ភាពជំនាញគណនីភាពសេដ្ឋកិច្ចនៃការធ្វើការរបស់ភាពចិត្តគឺគណៈកម្មាធិការនេះទៅវិញគណៈកម្មការគណៈកម្មការការដែលគណៈកម្មការគ្រប់គ្រងរបស់ខាងនឹងការបាទជាវត្តមានគណនីការជាការគ្រប់ឆ្នាំបានតាមវិជ្ជាអង្គការទៅតាមលេខការសេចក្តីសម្រាប់ចិត្តនេះទៅបន្តសាស្ត្របានគ្រប់គ្រងរបស់គណៈកម្មការទៅទីនេះអង្គការតែសម្រាប់ទីកន្លែងក្រុមសាមគ្គីភាពគណៈកម្មាធិការជាមួយនឹងអភិបាលការនិងគណៈកម្មការគណៈកម្មការទាំងការនិយាយនៃគណៈកម្មការទាំង2និងការយកសុខាភិបាលមួយនឹងការចេញពីការក្រុមសាមគ្គីភាពទៅមុខទៅជាអភិបាលទៅមានគណៈកម្មការចំពោះក្រុមប្រឹក្សារបស់ប្រធានការិយាល័យអង្គភាព
ាគាត់ឯនាយករដ្ឋបាលគាត់មានកិច្ចការជាតិគាត់ទទួលក្រុមប្រឹក្សាផងជាមួយនឹងអង្គការនិងកិច្ចការផងអញ្ចឹងគាត់ទៅនឹងធានអង្គភាពឬទៅទទួលអង្គភាពអង្គចៅទូអង្គ3អង្គបាទក្រុមប្រឹក្សាអង្គចៅក្រុមប្រឹក្សាទី2ទៅបុគ្គលតែជាអង្គបាទនិងទី3ទៅជាគណៈសង្គមបាទខែប្រធានការិយាល័យអង្គភាពគាត់មានកិច្ចការជាតិតរទី6នេះជាអង្គបាទហើយចាក់បុគ្គលិកគាត់ទៅគណៈភាពបាទគឺ5ដែលភាពសង្គម14នៃខែបាត់ដំបងគាត់ចូលហើយក្រុមបាទក្រុមដីទៀតក្រុមសំខាន់ដីទៀតគឺមិនមានមានវិសាភាពមានចៃនឹងបានសង្គមទី2ទេខែបាត់បានបច្ចាក់ពីខាងបាទសម្រាប់បានជាឈានចូលទៅទី7ជាជំរុញក្រុមសក្តិ19ខែបាត់ដំបងនៅថ្ងៃបាសម្រាប់តែក្រុមស្រុកទាំង14តាមខែ14នេះចំពោះនេះទៅលើខ្សែក្រុមស្រុកបន្តទៀតការដូចការទៀតគឺហោមការបើកការមិនមានវិសាភាពអត្តោក្នុងការពលនេះបានបុគ្គលទាំងសាជាវិសាការសម្ដេចប្រធានសាការជាតិបានខាងក្នុងសម្ដេចបានទូទាត់ក្រុមបតីស្រុកសាសនាខែបាត់ដំបងនឹងទទួលបានមុខងារក្រុមតាមគាត់តាមបែបគុលនៃខែបាត់ដំបងវិស័យបណ្ដឹងការក្រុមស្រុកបតីទៀតគឺការផងសាលាក្រៅគួរហាំគុលផងសិក្សាទៅឲ្យមកកតៃសិក្សាមិនតតទេគុលទាំងសាលាគាត់របស់ខាងរដ្ឋបាលផងសិក្សាទេណាត្រង់ស្រុកទេវាតែបាត់បងទេមកចៃសិក្សាសាធារណៈហើយឡាយសម្រាប់ចូលរកឲ្យខែបាត់ដំបងឆ្នាំគាត់របស់រដ្ឋបាលនេះបានខែបាត់ដំបងគឺរដ្ឋបាលក្រុមស្រុកទេទៀតគឺសាលាទេមុខនេះក្នុងសាលានោះជាពីរសាលាជាពីរភេទហ្នឹងមិនតន់ទេបើគេក្រោមបាឆ្នាំប៉ុនរបស់រដ្ឋបាលក្រុងស្រុកទេក្រុងស្រុកទេមានតែការគ្រប់គ្រងការបោះឆ្នាំចាំឲ្យបានត្រូវគេមានចំពោះខ្សែឡាយសម្រាប់វិក្រមការការបោះជាម្ចាស់ឲ្យគ្រប់គ្រងនេះតែខ្ញុំបាទបកការទេហ្នឹងគឺបាត់របស់ទេសាលាទេគ្រូទេបុគ្គលទេក្នុងវិស័យអប់រំជាពីររូបភាពបុគ្គលជាពីរប្រភេទប្រភេទមួយគឺការទៅការគ្រប់គ្រងអប់រំសាធារណៈខំសិក្សាការគ្រប់គ្រងការអប់រំការមុខនេះ3ទីទេតាមបែបទេតាមក្រុមគណៈវិទ្យាសាស្ត្រប្រទេសជាម្ចាស់ការគ្រប់គ្រងបើជុំសិក្សាអាការទីនេះគឺការងាររដ្ឋបាលទីសាលារៀនលើសេវាជុំសិក្សាអប់រំការអប់រំជនការអប់រំបុគ្គលក្នុងក្រុមគណៈបានមានមកខ្លាយទៅជារដ្ឋាភិបាលនៅក្នុងបទបញ្ញត្តិនេះគឺសម្រាប់ការស្មុគមាន3ផ្សេងទៀតរបស់ទីតាមស្រុកគូការមូលក្រុមស្រុកប្រទេសទីតាមានលក្ខណៈការអប់រំជំនុំសិក្សាក្នុងការលេខរបស់ក្រុមស្រុកប្រទេសទីនេះក៏បានសាលាទីកម្ពុជាជំនុំសិក្សាពីរបស់ការវត្តយុវជនការសុខកាយហើយបាននឹងក៏មានការផ្សព្វផ្សាយផ្សព្វផ្សាយទៀតគឺសំខាន់ដូច្នេះហើយនៅក្នុងបទបញ្ញត្តិនេះគឺសិក្សាសាធារណៈសម្រាប់រចនាសម្ព័ន្ធគឺស្ថានភាពនេះគឺក្រុមស្រុកទាំង9ខេត្តបាត់ដំបងគឺមានលក្ខណៈខុសប្លែកពីរចនាសម្ព័ន្ធនៃការលេខរបស់ក្រុមស្រុកដទៃទៀតខុសប្លែកនេះបានបានបង្ហាញពីកណ្ដាលហ្នឹងគឺខុសគ្នាព្រោះថាក្រុមស្រុកនៅខេត្តបាត់ដំបងគាត់មានប្រខែមរចនាសម្ព័ន្ធ2ទៀតគឺគ្រឹះស្ថានបឋមសិក្សាទី2ផងដែរគ្រឹះស្ថានមតីសាស្ត្រតែគ្រឹះស្ថានទី2នៅខេត្តបាត់ដំបងមានបន្តរចនាសម្ព័ន្ធនៃការបាត់ដំបងក្រៅពីការចែកពីមុខងារទាំងឡាយមានបន្ថែមនៅក្នុងបញ្ញត្តិដែលឡាយគឺបានក្រុមក្រុមនៃខេត្តបាត់ដំបងពីរចនាសម្ព័ន្ធនេះគឺលួនពីលក្ខខណ្ឌនៃតែទីនៃការតែតាំងនាយកចំពោះទី2នេះផងដែរសម្រាប់ក្រុមនេះផងដែរគឺមានកំណត់ហើយយើងមានទទួលដោយសារចាត់របស់ក្រុមចប់សម្រាប់តែទី
ហើយក៏ប្រមុខក្រៅពីការចែកអំពីមុខវិជ្ជានិងគ្រប់គ្រងចិត្តរបស់សាស្ត្រាចារ្យនៃការកាត់បន្ថយបទពិសោធន៍ក្នុងក្រុមសកម្មភាពចំនួនពីលក្ខខណ្ឌនិងតែកម្មនៃពីបានវិជ្ជាគ្រប់គ្រងនៃគ្រូសាស្ត្រពីនេះអបរំនេះបានស្ថាប័នវិជ្ជាមានបទហើយកិច្ចការមានក្រុមនៃបាត់ក្រៅពីនេះមានមេត្រាមួយដែលនេះបន្តទូទៅទីអាគមជាវិការតែងតាំងការដាក់ដូរសាស្ត្រាគ្រប់គ្រងសាស្ត្រាសាគមនៃការបង្កើតមូលនិធិការអភិវឌ្ឍន៍នៅក្នុងក្រុមសកទាំង9ខេត្តបាត់ដំបងអំពីការហើយក៏សម្រាប់ការទូនីជាក់លាក់ដល់ក្រុមសកទាំង2នេះក្រោយការសិក្សាទៅតាមនេះមានទូទៅជាក់លាក់យ៉ាងដូចគុណមុខងារក្រៅពីនេះក្នុងក្រុមសកមានប្រាំទៅក្រុមសកប្រទេសទៅយ៉ាងនេះយ៉ាងជាប់អញ្ចឹងក្នុងអន្តរជាតិសាជាប់អត់ដល់សកសាការសិក្សាពីការអនុវត្តនៅក្រុមសកទាំង9ខេត្តបាត់ដំបងអំពីការធ្វើវិបញ្ញការមុខលៀនក៏ឲ្យទូ27ក្រោយការសិក្សាខាងខាងមានបែបសម្រាប់ក្រុមសកគុលមុខងារសម្រាប់ខាងនេះក្នុងក្រុមសកបាត់ដំបងគឺយើងមានចំពោះតែដែរដោយក្រុមសកបាត់ដំបងនេះអញ្ចឹងតែត្រូវតម្រូវឲ្យគូជាប់បងទៅដឹកនាំនិយាយអំពីមុខងារធ្វើការសិក្សាលើការរបស់រដ្ឋាភិបាលនេះរដ្ឋបាលនេះមកវិញតែនៅក្នុងអង្គការក្រុមនៅក្រសួងចំពោះទី7នេះផងដែរសម្រាប់អន្តរខណ្ឌមានតែក្រុមណាទឹកក្រុមនិងស្រុកមុខងារដែលទេខានស្មារតីនៅក្រៅនេះយើងមានចំពោះឆ្លៃយើងទីក្រុមចេញពីបណ្ដាលេខមានឲ្យរដ្ឋបាលក្រុមចំពោះមួយនិយាយអំពីមុខងារទូនីការនេះរបស់រដ្ឋបាលរាជធានីខាងនៅរាជធានីនេះគឺស្មារតីតែមិនទេក្រុមនៅមុខងារទីស្មារតីនៅក្រៅនេះក៏មានក្រុមខាងត្រង់ទេគឺមុខងារទេតាមបានចែកក្រុមស្រុកទេមុខងារក្រុមនៃខ្សែអត្តនេះទៅឲ្យរដ្ឋបាលនេះអរដ្ឋបាលនេះបានរដ្ឋបាលនេះត្រូវការចង់ធ្វើប្រតិគូការបន្តនេះមិនទេត្រង់ថានៅមុខងារចឹងអ្នកដែលទទួលខុសស្មារតីមុនគេជាមួយនឹងទៅឲ្យបានបាក់ជាក្នុងការវត្តមុខនេះគឺនៅក្នុងអាណត្តិនេះបានចែកឯរដ្ឋបាលមុខនៃគួរនៃខ្សែតកម្មមុខងារពីរាជធានីទៅទទួលខុសត្រូវពីរាជធានីអរដ្ឋបាលនេះបានរដ្ឋបាលរាជធានីត្រូវខុសមានធ្វើប្រតិភូតាមខេត្តតក្រុមសកលរាជធានីនៅខណ្ឌអញ្ចឹងអ្នកនៅទីនោះត្រូវមុនទេជាមួយនឹងខណ្ឌរាជធានីបានជាតិក្នុងការវត្តមុខនេះគឺរដ្ឋបាលរាជធានីខេត្តកោះនៅក្នុងបច្ចុប្បន្នទីនេះតែរដ្ឋបាលចាំតែទៅប្រតិភូតាមមុខនេះពីរាជធានីទៅចាំខណ្ឌរាជធានីគំរូរបស់ប្រជាជនរាជធានីនឹងពងពីរបស់គ្នានៅក្រុងក្នុងគោលនេះគឺមាន5មេត្រាក្រុមរាជធានីនេះមិនខាន់មុខងារតាមវិស័យពីមួយទៅទីដល់ខណ្ឌរាជធានីក៏ហើយរាជធានីទៅខណ្ឌក្រុមរបស់ប្រជាជនតាមការខណ្ឌតាមវិស័យការតាមចំណុចនេះគឺដោយក្រុមរួមនៅតែការរាជធានីចំណុចជាតម្រូវការទីនេះគឺបាត់បានបណ្ដាលសម្រាប់ខណ្ឌនេះក្នុងក្រុមតាមវិស័យក្នុងជំនួយដើម្បីការតាមការបញ្ចាយគឺបងទៅមុខងារតាមវិស័យមួយមួយទៅទីហើយរដ្ឋបាលនេះក៏ទទួលខុសត្រូវចំពោះមុខសួរសារប្រកាសឲ្យរដ្ឋអនុវត្តតាមវិស័យការងារដែលបានទេតាមវិស័យការទៅបានគាត់ឲ្យប្រសិទ្ធភាពសម្រាប់ភាពនេះទៅទីចំការទេក៏ប្រតិយ៉ាងមិនស្មាត់ផងហើយបាននេះទីទៅនឹងធ្វើរកការគាត់សួរឡើងដើម្បីឲ្យខាងអាចការអនុវត្តបានទូនីយរដ្ឋបាលបានកាត់បន្ថយសេវាជំនួយជាតិនេះចាំតែក្រៅពីនេះដោយសារតែរាជធានីគាត់ទៅទទួលការទៅមួយពោះមុខហើយសម្រាប់បានបានសុខត្រូវអនុវត្តពីនេះឲ្យមុខនេះដែលបានទេគឺទៅតាមការគាត់ដោយមានប្រសិទ្ធភាពដែលមានបានជាគួរចាំនេះខែបន្ទាប់ក៏ការបាយបានសម្រាប់ទៅដល់បារីនេះចាំតែមានបានការអនុវត្តវិញជាពិសេសកិច្ចការនេះ
ួលនីតិដែលពាក់ព័ន្ធទៅនឹងការគ្រប់គ្រងការតាមដានការព្រឹត្តិការណ៍ការបង្ហាញរងទៅលើរបបសុខភាពតាមការជាប្រតិកម្មរបស់គៀននេះអញ្ចឹងចាំបាច់ត្រូវពិនិត្យមើលឡើងវិញនៅក្នុងគណៈកម្មការអន្តរជាតិសកម្មចាប់ការអនុវិធកិច្ចការធំធំចូលត្រូវដោះស្រាយក្នុងការគ្រប់គ្រងការតាមដានការងាររយៈពេលអន្តរជាតិទៅមុនប្រហែលខែទៅក្នុងភាពជាអ្នកកិច្ចការនេះទៅបន្តខែមុនដល់ខែមានទី1ឬខែទី2ខែមករាបាទតាមក្រមខណ្ឌទី2ជាអ្នកសម្រាប់ដល់ការចូលរួមនិងស្ថាបនាដឹកនាំរដ្ឋមួយការផ្តល់ការគាំទ្រផ្នែកចំណេះគឺផ្នែកច្បាប់តរដ្ឋបាលនេះដើម្បីធ្វើការសិក្សានិងពិនិត្យមើលឡើងវិញនៅរចនាសម្ព័ន្ធគាំទ្រក្រុមជាជួនអំពីខណ្ឌការសកម្មភាពនៃបានគាត់ជាអ្នកវិទ្យាការឲ្យបងស្គាល់ថាបានទី1ជាបានគាត់សំភីរបស់បានមានចំណុចលក្ខណៈពិសេសចំណុចទី2គឺចំណុចសំខាន់ដែលខ្ញុំទី3គឺចំណុចសំខាន់ដែលខ្ញុំបានយកទៅកាន់ខ្លួនស្មារតីមានរចនាសម្ព័ន្ធមួយបាទកាលបាយឡាយរួចចូលក្នុងតាមរដ្ឋាភិបាលចាំចាំបាច់ទៅមានការសិក្សាតែមានការរៀបចំចូលទៅទៅខ្សែពួកវិញនេះមានសិក្សាទីប៉ុន្តែអាចដល់នេះហើយអាចបញ្ញត្តិប៉ុន្តែគឺយល់ថាអង្គភាពអាចចូលទៅក្នុងបរិការរបស់ខ្លួនបានទៅទៅមកទៅមកត្រូវការរៀបចំទូរស័ព្ទផ្នែកការនេះសារាការចាំទីមកតាមការទៅជំនួយការបរិវេណខណ្ឌមកតាមព័ន្ធគឺជាបណ្ដាការចាយពីរបស់ការស្ថាបនារបស់ស្ថាបការក្នុងនៅក្នុងក្របវិរបបាលចឹងខ្សែមួយនេះគឺជាការរបៀបនៃការធ្វើសមរម្យសួងនៅតែជាការដែលមានទួលនីតិរបស់ក្នុងសកលកម្មិរៀបចំក្នុងនៅទីតាំងចាក់ផ្កាខ្សែមួយបាយនៃការរបៀបស្តង់ដារទៅធ្វើសមរម្យការចូលមកការវិល័យរបស់ក្រៅពីនេះក៏មានចែកពីបានការធ្វើទៀងទីមួយទៀតទៅបង្កការតនីតិនេះចំពោះគូមានបាទបន្តចកោវិស័យរបស់ឯកជនសេដ្ឋកិច្ចនិងការទីការវិនិច្ឆ័យរបស់ជនរបស់កសិកម្មសម្រាប់ខ្ញុំសូមមកចំពោះទី8ដែលមានទឹកទៅអន្តរបញ្ញាកោការរបស់អន្តរបញ្ញានេះគឺយើងមាន4មេការដែលចែកពីកម្មវិធីសកលទី1គឺដំណាក់កាលក្នុងដំណាក់កាលច្បាស់បានចាំត្រឹកទីចេញខែទី2ខ្លួនទៅក្នុងការសាងសុខឯកនេះនោះគឺថាបច្ចុប្បន្នសម្ព័ន្ធមានដែលការមានសារខុសច្បាប់ដែលមាននេះមានចែកក្នុងរបស់ក្រសួងផងដោយចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងរដ្ឋបាលនេះរដ្ឋបាលនេះឲ្យរដ្ឋបាលកាត់ផ្ដោតការទីទូអញ្ចឹងទៅបន្តទាំងការទីបុគ្គលិកទៅគ្រានចំពីកន្លែងបុគ្គលិកហើយការរដ្ឋបាលទៅទីឯកសារណាការសិទ្ធិនៅតាមរចនាសម្ព័ន្ធកិច្ចផ្សេងផ្សេងទៀតក៏មានរបបសុខាភិបាលតាមនេះគឺត្រូវរដ្ឋបាលឲ្យតាមតែចំណុចវិធានាបានដល់ការអន្តរជាតិតាមការនេះតែនៅក្នុងអនុក្រឹត្យបានចម្រើនឲ្យចូលជាប់មកទួលទីជាអ្នកដឹកនាំសរុបរួមលើការរៀបចំឲ្យមានផែនការជាក់លាក់មួយនៅក្នុងផែនការប្រកាសវិជ្ជាអាជីវកម្មក្នុងការដាក់បង្កប់ពីគោលការណ៍សំខាន់មួយសកម្មភាពមានអភិភាពកិច្ចការបន្តវិជ្ជាទៅត្រូវដោះស្រាយសកម្មភាពថ្មីបាត់បង់របស់ប្រជាជនពីនេះទៅជាពិសេសការជួយបានការទីហើយនៅកិច្ចការដែលយើងត្រូវការខែទីក៏បន្តស្ដីពីទីមួយទៅទីមួយផ្សេងផ្សេងបាទនោះគឺមិនត្រូវទីជាក្របខណ្ឌពីវិជ្ជាលក្ខណៈរបស់សកម្មភាពមួយទីនឹងបញ្ហាបានតែបាទគួរគាត់បានវិជ្ជាបានថាអញ្ចឹងនៅផ្នែកសម្រាប់នេះមានលោកមានការចាំបាច់យើងអាប់ក្រេតយើងកម្លាំងផតការរកការទីត្រឹមតែកម្រិតស្មារតីបាត់បាត់បាត់តែមកប្រាក់ទៅមកតែឯកសកម្មភាពដែលយើងត្រូវអនុវត្តគឺ
ភារកិច្ចចំណុចសំខាន់មួយទៀតនៅក្នុងអន្តរបញ្ញាគឺការពេលបុគ្គលិកកាយចំណាយនេះជាកិច្ចការចំណុចទី2គឺចំណុចសំខាន់ដែលចំណុចទី3គឺសំខាន់នៃការបកការទៀតទៅការការស្ទេរការដាក់ឡាយជំនាញមួយការទៅតាមការដាក់ឡាយជំនាញចូលមកផងអានេះជាបញ្ហាសង្គមថ្មីបញ្ហាបកការស្រុកការវាចំមុខណៃសម្រាប់ការទៅខ្សែពុះវាទៅទៅស្មុគស្មាញទៅអាចការឧត្តមយ៉ាងហើយមួយបន្តមកទៅយើងអាចមកចូលការយ៉ាងໄរនេះក៏ជាតាមចូលក្នុងទីនៃនេះក្នុងនេះគឺរចនាសម្ព័ន្ធថ្មីដែលយើងបានដាក់មកដល់យ៉ាងនេះនេះជាការនេះជាបណ្ដាការយ៉ាងໄរក្នុងដែលមានស្រាប់នៅរដ្ឋបាលរបស់យើងនេះគឺជាបណ្ដាការស្វែងជំនាញរបស់ក្រសួងស្ថាប័នដែលកំពុងប្រាំដំណើរកុំឲ្យបាក់កងនៅខាងក្រុមស្រុកចាំខ្សែព្រួយចាំបាញ់មានការជួយធ្វើសភាការវាពីការយ៉ាងໄວណាចូលមកក្នុងរចនាសម្ព័ន្ធថ្មីខ្ញុំបាទសូមលើកឧទាហរណ៍ថាការយ៉ាងໄວព័ត៌មាននៃក្រសួងព័ត៌មានការកំណត់ធ្វើស្ថានភាពចូលមកការសេដ្ឋកិច្ចសម្បត្តិធម្មតាធ្វើបច្ចកម្មការស្ទីទូទីមួយទៀតទៅកម្មវិធីរបស់ក្រុមត្រួតសម្បត្តិបានតបពេលនេះដើម្បីឲ្យក្រុមសំខាន់ខាងវិស័យចាក់ដែលតែមានសេដ្ឋកិច្ចពាណិជ្ជកម្មហើយពាណិជ្ជកម្មការសន្តិសុខការអភិវឌ្ឍន៍សាធារណៈនិងពលទិញចូលការធានាប្រៃសេរីតែណាជាកោការយ៉ាងណានោះទៅពេលទៅចូលមកនេះការយ៉ាងឲ្យសេដ្ឋកិច្ចណាអភិវឌ្ឍន៍សូមធ្វើបកតាមក្រឹត្យបានគូសវាច្បាស់8ដល់ប៉ុណ្ណេះហើយខ្ញុំសូមសង្ខេបមកតែជាលោកថ្ងៃនេះចောက်ហើយតាមត្រឹមពីអង្គសញ្ញាសារបញ្ញាពីជាស្មារតីមុនខបដែរនេះមានចែងក្នុងក្នុងការប្រជុំជាផ្សេងតបកម្មចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងរដ្ឋការីនេះទីរីកក្របបានពីនេះរដ្ឋបាលខេត្តនិងកញ្ញាកម្មទីដែលតាមទៅនឹងទាំងការសូកាបានបុគ្គលិកតាមទីទីកន្លែងបុគ្គលិកទៅការសុំទីឯកសារទីសិទ្ធិទីខាងកិច្ចការផ្សេងផ្សេងទៀតផងរដ្ឋការក៏អសហគឺផ្សាយនៅនេះគឺថារដ្ឋការនេះគឺខេត្តជានយោបាយរបស់សន្តិអាយដល់ការទីចំណាយផ្សេងមានខាងនោះដែលខេត្តកំពតមានចំណោទអីគឺបោះឆានមួយស្មារតីគឺការហើយតំបន់នេះអាចមានជួបបាយទីជួបបាយទី1នៅក្នុងផ្នែកនេះគឺយើងបានកំណត់ក្នុងអង្គនេះក៏បានកំណត់ពីគោលការណ៍ប្រព័ន្ធអនឡាញខាងមួយគឺការធានាមិនឲ្យលើត្រីរាជការទៅទេបញ្ចូលមកស្ថាប័នគាត់ថ្មីនេះបាត់បង់ទៅខាងរដ្ឋជាពិសេសការធានាតាមការផ្ទេរមកនោះគឺទាំងក្របខណ្ឌកំណត់ប្រាក់ដាក់ផ្នែកវិវត្តប្រាក់នេះទៅឆ្លងតរបស់ទីជាជួបបាយទី1ជាជួបបាយទី3ដើម្បីបាននឹងវិធីការសង្គមរបស់ជាបច្ចុប្បន្នតើបាននឹងអាចនឹងបានជាជាក់ពីតាមរបស់លើជាសម្រាប់ទៅមុខវិធីការយ៉ាងណាយើងអាចនិយាយថាបាននឹងប្រតិភិនប្រកបតែមិនដឹងស្មើបាទសម្រាប់សុំមិនចង់ឲ្យបណ្ដាការរបស់ខ្ញុំទៅថ្មីសុំការអធិស្ឋានពីការខ្វះខាតការចំណុចសំខាន់ទៀតនៅក្នុងសង្គមបញ្ញានេះគឺការទេបុគ្គលិកដាក់ចំណុចណៃនេះជាកិច្ចការដែលយើងកំពុងសម្របសម្រួលគ្នាជាមួយក្រសួងស្ថាប័នកំពុងអនុវត្តលើកិច្ចការនេះការទេបុគ្គលិកដែលកំពុងបំពេញការងារនៅតាមការឡាយជំនាញបញ្ចូលមកអានឹងជាបញ្ហាលំបាកមួយប៉ុន្តែបញ្ហាលំបាកមួយទៀតគឺការរៀបចំមុខតំណែងសម្រាប់ការិយាល័យថ្មីពីព្រោះត្រូវទេពីការិយាល័យ6 7មកមកចូលការិយាល័យតែមួយហើយយើងត្រូវរើសយកប្រធានតែមួយទេក្នុងចំណោមប្រធានការិយាល័យអន្តរវិស័យដែលត្រូវទេមកដែលត្រូវទេមកនេះជាបញ្ហាដែលយើងត្រូវគិតគូរឲ្យបានជាក់លាក់ច្បាស់លាស់ដើម្បីធានានៅតម្លាភាពផងប្រសិទ្ធភាពផងនឹងកុំឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់មន្ត្រីផងអញ្ចឹងចាំបាច់ត្រូវមានលក្ខណៈវិនិច្ឆ័យច្បាស់លាស់
ដែលក្រុមការងាររៀបចំកិច្ចការនេះបានកំពុងរៀបចំលើកិច្ចការនេះហើយហើយនឹងផ្នែកចុងក្រោយគឺការកំណត់អំពីតួនាទីរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលត្រូវធ្វើម៉េចចាត់ចែងលើការផ្ទេរធនធានហិរញ្ញវត្ថុនិងទ្រព្យសម្បត្តិនេះឲ្យបានតាន់ពេលវេលាដើម្បីឲ្យក្រុមស្រុកខណ្ឌនឹងអាចដំណើរការចាប់ពីឆ្នាំខែមករាឆ្នាំ2020ឆ្នាំ2020នេះជាកិច្ចការសិតតែជាកិច្ចការអតិភិបបើយើងធៀបទៅនឹងក្របខណ្ឌពេលវេលាគឺយើងមានពេលតិចណាស់លើកិច្ចការនេះនេះដែលខ្ញុំបាទសូមធ្វើបទបង្ហាញអំពីចម្ពោះទី8ដល់ប៉ុណ្ណេះហើយនឹងចម្ពោះទី9ជាផ្នែកនៃបញ្ចប់នៅក្នុងអនុក្រឹត្យដែលពាក់ព័ន្ធទៅនឹងអក្សរសាស្ត្របញ្ញត្តិជារូបមន្តធម្មតាដែលយើងប្រើក្នុងក្របខណ្ឌនៃលិខិតបទដ្ឋានគតិយុត្តជាពិសេសក្របខណ្ឌអនុក្រឹត្យគឺបញ្ញត្តិមួយដែលចែកអំពីនារីកនៅបទបញ្ញត្តិមួយចំនួនហើយនឹងបញ្ញត្តិមួយចំនួនទៀតដែលតាក់ទិនទៅនឹងក្រសួងស្ថាប័នដែលទទួលទុកអនុវត្តអនុក្រឹត្យនេះខ្ញុំបាទសូមការអធិស្ឋានដោយបង្ហាញដោយសង្ខេបផងហើយអាចលម្អិតផងទៅលើខ្លឹមសារនៃអនុក្រឹត្យនេះហើយខ្ញុំគិតថាបើសិនជាអាយដាមលោកជំទាវលោកស្រីមានសំណួរឬក៏មានចម្ងល់អីតើតិននឹងបတ်បង្ហាញទៅស្មារតីអនុក្រឹត្យនេះអាយដាមលោកជំទាវអាចមានមធ្យោបាយ2មធ្យោបាយទី1គឺអាចចូលទៅក្នុងប្រព័ន្ធអនឡាញរបស់ NCDD ដើម្បីលើកជាសំណួរនៅក្នុងប្រព័ន្ធនេះដោយ scan ទៅលើ QR code ដែលបានបង្ហាញពីខាងព្រឹកខាងដើមអាចនឹងវាយសំណួរបញ្ចូលមកគឺយើងខ្ញុំនឹងពិនិត្យមើលសំណួរនេះដើម្បីឆ្លើយតបនៅពេលរសៀលនេះមធ្យោបាយទី1មធ្យោបាយទី2អាចនឹងវេទិកាសំណួរចម្លើយនៅពេលរសៀលនេះអាយដាមលោកទៀតអាចនឹងឡើងមានមតិយោបល់ឬលើកជាសំណួរតល់តែម្ដងនៅពេលរសៀលដែលយើងនឹងចាប់ដើមម៉ោង2នេះនឹងបន្តធ្វើលើបញ្ហានេះបាទខ្ញុំបាទសូមបញ្ចប់នៅបទបង្ហាញរបស់ខ្ញុំត្រឹមប៉ុណ្្នេះហើយសូមការអធិស្ឋានចំពោះការខ្វះខាតឬការលើសលួសនៅក្នុងការធ្វើបទបង្ហាញបាទសូមអរគុណសូមចង់